បលូននៃកញ្ញាប្រិមមនៈស្ដាប់ជាទីមេត្រីតុលាការក្រុងភ្នំពេញបន្តសាកសួរសកម្មជនការពារបរិស្ថានដែលភ្ជាប់សកម្មភាពរបស់ពួកគេជាមួយនឹងសកម្មជនបរិស្ថានជនជាតិអេស្ប៉ាញគឺលោក Alejandro González Davidson ថាជាមេខ្លោងធ្វើសកម្មភាពផ្ដួលរំលំរដ្ឋាភិបាលទោះជាយ៉ាងណាសកម្មជនការពារបរិស្ថានច្រានចោលការចាត់ប្រកាសនេះហើយពួកគេថាសកម្មភាពការពារបរិស្ថានកន្លងមកគឺបង្ហាញភាពស្អាតស្អំជាសាធារណៈបលូននឹងបានស្ដាប់សេចក្តីរាយការណ៍ជំវិញព័ត៌មាននេះពីស្ដាននេះពេលបន្តិចទៀតនេះហើយយើងក៏នឹងមានបទសម្ភាសន៍ជាមួយសកម្មជនបរិស្ថានដែលជាប់ពាក់ព័ន្ធនៅក្នុងសំណុំរឿងនេះដែរបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍នេះនៅពេលបន្តិចទៀតនេះដែរបាទបាទលោកអ្នកនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីដោយតាមបញ្ជាឪលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានបញ្ញាលចេញមុខប្រកាសបើកការដ្ឋានជីកប្រែកហ្វូណនឲ្យចំថ្ងៃខួបកំណើតឪពុកគឺនៅថ្ងៃទី5ខែសីហាឆ្នាំនេះបើទោះបីជាគម្រោងនេះនៅខ្វះខាតប្រភពថវិកានិងគ្មានដំណោះស្រាយពីផលប៉ះពាល់យ៉ាងណាក្តីបាត់ការពន្លឿនជំនះបើកការដ្ឋានសាងសង់ប្រែកជីកហ្វូណននេះត្រូវនាយករដ្ឋមន្ត្រីកូនពន្យល់ថាគឺដើម្បីជំរះនៅមន្ទិលនិងកុំឲ្យយប់យន់សបិនយូការប្រកាសពន្លឿនពេលសាងសង់ប្រែកជីកហ្វូណននេះកើតមានឡើងស្របពេលដែលប្រទេសវៀតណាមបង្ហាញចំហមិនពេញចិត្តទៅនឹងគម្រោងនេះហើយនៅតែបន្តទាមទារឲ្យកម្ពុជាបង្ហាញដំណោះស្រាយតើការបញ្ញាបញ្ញាលបើកការដ្ឋានសាងសង់ប្រែកជីកហ្វូណននេះអាចបញ្ជាកម្ពុជាពីចំនួនដណ្ដើមទឹកឆ្លងដែននិងភូមិសាស្ត្រនយោបាយនៅក្នុងតំបន់មេគង្គជារួមដែរឬទេបាទនេះគឺជាប្រធានបទដែលយើងនឹងលើកយកមកពិភាក្សានៅក្នុងនេតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីស្រីនៅយប់នេះហើយយើងមានវាគ្មិនពីររូបចូលរួមគឺបណ្ឌិតមាសនេះនិងបណ្ឌិតរវណៈដែលជាអ្នកជំនាញភូមិសាស្ត្រនយោបាយបាទប្រសិនបើលោកអ្នកនាងចាប់អារម្មណ៍ចង់ចូលរួមដាក់ជាសំណួរទៅកាន់វាគ្មិនរបស់យើងឬក៏ចង់បញ្ចេញមតិទាក់ទងទៅនឹងរឿងរ៉ាវនៃការសាងសង់ប្រែកជីកហ្វូណននេះបាទសូមអញ្ជើញលោកអ្នកនាងសរសេរជាសំណួរឬក៏ដាក់ជាលេខទូរស័ព្ទនៅក្នុងប្រអប់ខ្ទង់ comment នៃការផ្សាយផ្ទាល់នោះឬក៏ទម្លាក់នៅក្នុងសារ Messenger នៃកម្មវិធី Messenger របស់យើងហើយអ្នកយើងនឹងទាក់ទងទៅលោកអ្នកនាងដើម្បីអញ្ជើញចូលរួមដាក់ជាសំណួរទៅកាន់វាគ្មិននោះបាទសូមអរគុណបាទឥឡូវនេះយើងងាកមកពិនិត្យរឿងរ៉ាវនៅឯតាក់ទងនឹងអាជ្ញាធរក្រុងប៉ោយប៉ែតវិញម្ដងដែលបានបើកការបង្ក្រាបទៅលើក្រុមស្ត្រីកម្មករអូរ៉ូទេសបាទនគរបាលក្រុងប៉ោយប៉ែតបានបញ្ជូនស្ត្រីកម្មករអូរ៉ូទេស3នាក់ទៅតុលាការខេត្តបន្ទាយមានជ័យដែលប្តឹងដោយមេធាវីរបស់មន្ត្រីគយក្រោមបទចោទប្រឆាំងទៅនឹងមន្ត្រីរាជការសាធារណៈនឹងការជេរប្រមាថនិងហិង្សាដោយចេតនានៅពេលដែលពួកគាត់ប្រមូលផ្តុំគ្នាតវ៉ាដោយសារតែអាជ្ញាធរចាប់រទេះរបស់ពួកគាត់បាទគ្រួសារជនរងគ្រោះចាត់ទុកការចាប់ខ្លួននេះថាគឺជារឿងអយុត្តិធម៌បាទពីរដ្ឋធានី Washington លោកយុនសមៀនរាយការណ៍ព័ត៌មាននេះស្ត្រីកម្មករអូរ៉ូទេសនៅច្រកអន្តរជាតិប៉ោយប៉ែតចំនួន3នាក់ដែលចេញតវ៉ាដើម្បីរកប្រាក់ចិញ្ចឹមជីវិតដោយសារអាជ្ញាធរហាមមិនឲ្យពួកគេដឹកអីវ៉ាន់នៅច្រកប៉ោយប៉ែតនោះត្រូវបានអាជ្ញាធរចាប់ខ្លួននិងបញ្ជូនទៅតុលាការហើយការបញ្ជូនខ្លួនកម្មករអូរ៉ូទេសទៅតុលាការនេះធ្វើឡើងបន្ទាប់ពីសមត្ថកិច្ចក្រុងប៉ោយប៉ែតបានចាប់ខ្លួនកម្មករអូរ៉ូទេសចំនួន5នាក់កាលពីថ្ងៃទី10ខែមិថុនាប៉ុន្តែដោះលែង2នាក់វិញពលរដ្ឋដែលត្រូវអាជ្ញាធរបញ្ជូនទៅតុលាការរួមមានលោកស្រីតូយមេតលោកស្រីហួតវណ្ណៈនិងលោកស្រីអោមឡាចម្ដាយលោកស្រីហួតវណ្ណៈគឺលោកស្រីសឹងនីប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី11ខែមិថុនាថាការចាប់ខ្លួនកូនលោកស្រីគឺជារឿងអយុត្តិធម៌ផ្ទួនគ្នាបន្ទាប់ពីអាជ្ញាធរបានបំផ្លាញមុខរបរអូរ៉ូទេសទៅហើយនោះលោកស្រីបន្តថាបច្ចុប្បន្នគ្រួសារលោកស្រីកំពុងជួបគ្រោះទ្វេទុក្ខដោយសារត្រូវប្រឈមនឹងទុកដាច់បាយដោយគ្មានចំណូលនឹងទុកបែកបាក់គ្រួសារដោយសារត្រូវមន្ត្រីអ្នកមានអំណាចប្តឹងមានបានលុយអីមកគេហៅទៅចឹងមានបានរួយអីអូនអើយដាច់បាយហើយអូនពាក់គេក៏ទៅពាក់អូនអើយមកគេចាប់ទៅហើយមានលុយនេះស៊ីកូនចៅអត់អីស៊ីនោះជុំវិញរឿងនេះស្នងការនគរបាលខេត្តបន្ទាយមានជ័យលោកសិតឡោះប្រាប់បច្ចុប្បន្នអសីសេរីនៅថ្ងៃទី11ខែមិថុនាថាអ្នកទាំង3កំពុងជាប់ឃុំបណ្ដោះអាសន្ននៅស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យអូអានឹងកិច្ចការងារជំនាញមិនអាចប្រាប់ពីមូលហេតុអីតាមទូរស័ព្ទបានទេណាបច្ចុប្បន្នអ្នកទាំង3ត្រូវតំណាងអយ្យការសាកសួរដោយចោទពីបទប្រឆាំងនឹងរាជការសាធារណៈជាប្រមាថនិងហិង្សាដោយចេតនាពាក់ព័ន្ធទៅនឹងពាក្យបណ្ដឹងរបស់មន្ត្រីគយនេះក្រុមកម្មករអូរ៉ូទេសប្រមាណជិត100នាក់បានបន្តធ្វើដំណើរមកប្រមូលផ្ដុំគ្នានៅមុខសាលាដំបងខេត្តបន្ទាយមានជ័យដើម្បីទាមទារឲ្យដោះលែងស្ត្រីទាំង3នាក់នោះមកវិញជុំវិញរឿងនេះដែរអ្នកគ្រប់គ្រងប្រចាំការិយាល័យអង្គការលីកាដូនៅខេត្តបន្ទាយមានជ័យលោកអិនកុងចិតមានប្រសាសន៍ថាការចាត់វិធានការរបស់អាជ្ញាធរទៅលើកម្មករអូរ៉ូទេសនេះមានភាពធ្ងន់ធ្ងរលើសពីទស្សនវិជ្ជាជាក់ស្ដែងប្រឆាំងពីគោលការណ៍មនុស្សធម៌និងកាតព្វកិច្ចក្នុងនាមជាអាជ្ញាធរលោកបន្តថាក្រុមកម្មករដែលចេញមកតវ៉ានោះមានគោលបំណងស្នើសុំការសម្របសម្រួលពីអាជ្ញាធរដោយពួកគាត់គ្មានបំណងបង្កអសន្តិសុខឡើយរយៈការកន្លងមកដែលតាំងពីសមាជិកគយបិទរាំងផ្ទុកមិនឲ្យមានការអូសនឹងរយៈពេលតាំងពីថ្ងៃ28ដល់ថ្ងៃនេះគឺពួកគាត់ដាច់បាយសឹងតែគ្រប់គ្នាហើយរកអីហូបមិនបានផងអញ្ចឹងសូមឲ្យអាជ្ញាធរមានសមាជិកនិងតុលាការយោគយល់អនុគ្រោះដល់ពួកគាត់
ហើយបើមិនយកយល់ដល់ពួកគាត់ទេពួកគាត់នឹងមានគំនុំហើយគាត់នឹងធ្វើការតវ៉ាជាបន្តបន្ទាប់ទៀតគ្រួសារកម្មករអូរ៉ូទេស្នើឲ្យអាជ្ញាធរដោះលែងសមាជិករបស់ពួកគាត់ឲ្យមានសេរីភាពមកវិញនិងដោះស្រាយបញ្ហានេះដោយសន្តិវិធីផ្អែកលើគោលការណ៍មនុស្សធម៌ជាជាងប្រើខ្នោះដៃដើម្បីគៀបសង្កត់ពួកគាត់ដែលជាអ្នកក្រីក្ររោគមួយថ្ងៃសម្រាប់រស់មួយថ្ងៃខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រវត្តិនី Washington បាទលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទយើងងាកមកពិនិត្យសំណុំរឿងរបស់មេបកប្រឆាំងគឺលោកស៊ុមសុនចន្ទធីវិញម្ដងបាទសាលាឧទ្ធរភ្នំពេញនៅរសៀលថ្ងៃទី11ខែមិថុនាបានសម្រេចលើកពេលសវនាការពិភាក្សាសួរដេញដោលលើបណ្ដឹងសាទុកស្នើសុំដោះលែងបណ្ដោះអាសន្នរបស់ប្រធានគណៈបកកម្លាំងជាតិគឺលោកស៊ុនចន្ទធីពាក់ព័ន្ធនឹងរឿងដែលលោករិះគន់រដ្ឋាភិបាលចែកបានក្រីក្រថាគ្មានដំណោះស្រាយកັບពីពេលកន្លងមកបាទការសម្រេចនេះធ្វើឡើងបន្ទាប់ពីមេធាវីរបស់ជនជាប់ចោតគឺលោកជុងជុងីមិនព្រមចូលរួមការពីក្តីដោយសារតែមន្ត្រីពន្ធនាគារមិនបានដឹកលោកស៊ុនចន្ទធីពីពន្ធនាគារម4ឲ្យចូលមកតតាំងក្តីតាមនីតិវិធីនៅក្នុងសវនាការនៅចំពោះមុខនោះបាទមេធាវីការពីក្តីឲ្យលោកស៊ុនចន្ទធីគឺលោកជុងជុងីថ្លែងថាតាមច្បាប់វត្តមានជនជាប់ចោតនៅក្នុងពេលសវនាការគឺជារឿងចាំបាច់ដូច្នេះបើគ្មានវត្តមានរបស់ជនជាប់ចោតគឺសវនាការនោះនឹងគ្មានន័យហើយជាការបំពានលើសិទ្ធិទទួលបានការជំរំជម្រះក្តីដោយយុត្តិធម៌សម្រាប់កូនក្តីរបស់លោកដែរបាត់ចំណាយឯបរិយាកាសនៅក្រៅតុលាការវិញមានក្រុមអ្នកគាំទ្រលោកស៊ុនចន្ទធីប្រមាណជាង100នាក់មកពីតាមបណ្ដាខេត្តនានាដូចជាខេត្តកណ្ដាលកំពង់ធំសៀមរាបនិងខេត្តមួយចំនួនទៀតដើម្បីលើកទឹកចិត្តដល់មេដឹកនាំរបស់ពួកគេរីឯសមាជិករាប់សិបនាក់វិញបានរត់បន្ទឹងសន្តិសុខនៅទីនោះដោយដាក់រនាំងបិទផ្លូវដោយអ្នកខ្លះប្រើពាក្យសម្ដីមិនសមរម្យនិងបានរុញច្រានទៅលើក្រុមស្ត្រីថ្ងៃសុខមិនឲ្យចូលរួមឃ្លាំមើលនៅខាងមុខអគារតុលាការជាដើមបាទទីប្រឹក្សាគណៈបកកម្លាំងជាតិគឺលោករងឈុនឆ្ងល់ថាហេតុអ្វីបានជាមន្ត្រីពន្ធនាគារមិនបញ្ជូនលោកស៊ុនចន្ទធីទៅចូលរួមសវនាការសុំនៅក្រៅឃុំនៅពេលនេះលោកបញ្ជាក់ថាគណៈបកនៅតែរក្សាជំហរសម្ដែងមតិនៅថ្ងៃទី16ខែមិថុនាខាងមុខនេះដដែលដើម្បីទាមទារឲ្យតុលាការដោះលែងមេបកជំទាស់មួយនេះឲ្យមានសេរីភាពឡើងវិញពីព្រោះលោកថាការចាប់ខ្លួនលោកស៊ុនចន្ទធីដាក់គុកនេះគឺដោយសារតែលោកនិយាយរិះគន់រដ្ឋាភិបាលក្នុងន័យស្ថាបនាគឺជារឿងអយុត្តិធម៌បញ្ញាធិបតីបានចាប់ខ្លួនប្រធានបកកម្លាំងជាតិគឺលោកស៊ុនចន្ទធីកាលពីថ្ងៃទី9ខែឧសភាមួយថ្ងៃបន្ទាប់មកគឺនៅថ្ងៃទី10ខែឧសភាចៅក្រមសាលាដំបងរាជធានីភ្នំពេញបានបង្គាប់ឲ្យសមាជិកឃុំខ្លួនលោកស៊ុនចន្ទធីដាក់ពន្ធនាគារនៅក្នុងតំបន់ដាច់ស្រយាលស្ថិតនៅជាប់ជើងភ្នំក្រវាញខេត្តពោធិ៍សាត់ពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងការបញ្ចេញមតិរិះគន់រដ្ឋាភិបាលនៅក្នុងការចាច់បានក្រីក្រមានការរើសអើងបាត់ក្រៅពីរឿងរ៉ាវក្តីក្តាមនេះហើយគឺលោកស៊ុនចន្ទធីនៅជាប់បណ្ដឹងមួយទៀតនៅតុលាការសាលាដំបងខេត្តកំពង់ធំបានសម្រេចចោទលោកមួយសំណុំរឿងទៀតគឺពីបទឆបោកតាមបណ្ដឹងរបស់មន្ត្រីគណៈបកភ្លឹងទៀនចំនួន9នាក់ពាក់ព័ន្ធនឹងរឿងរ៉ាវដែលលោកប្រមូលលុយពីសមាជិករបស់គណៈបកសម្រាប់ឃោសនាបោះឆ្នោតកាលពីឆ្នាំ2023កាលលោកនៅជាមន្ត្រីគណៈបកនេះបន្ទាប់មកតុលាការខេត្តនេះកាលពីថ្ងៃទី13ខែមេសាក៏បានសម្រេចផ្ទេរសំណុំរឿងនេះទៅសាលាដំបងរាជធានីភ្នំពេញដើម្បីអនុវត្តតាមនីតិវិធីបន្តទៀតក្រោយពីអាជ្ញាធរចាប់ខ្លួនលោកដាក់ពន្ធនាគារនោះបាត់ទោះបីជាយ៉ាងណាលោកស៊ុនចន្ទធីបានបដិសេធការចោទប្រកាន់នេះតែឡើយនេះយើងងាកមកស្ដាប់ព័ត៌មានទាក់ទងនឹងសំណុំរឿងរបស់សកម្មជនចលនាមេដាធម្មជាតិបាទរឿងរ៉ាវរបស់សកម្មជនចលនាមេដាធម្មជាតិនៅឯតុលាការក្រុងភ្នំពេញនោះគឺនៅថ្ងៃនេះតុលាការក្រុងភ្នំពេញបន្តសាកសួរសកម្មជនការពារបរិស្ថានដែលភ្ជាប់សកម្មភាពរបស់ពួកគេជាមួយនឹងសកម្មជនបរិស្ថានជនជាតិអេស្ប៉ាញគឺលោក Alejandro González Davidson ថាជាមេខ្លោងធ្វើសកម្មភាពផ្ដួលរំលំរដ្ឋាភិបាលបាទទោះជាយ៉ាងណាសកម្មជនការពារបរិស្ថានច្រានចោលការចាប់ប្រកាន់នេះហើយពួកគេថាសកម្មភាពការពារបរិស្ថានរបស់ពួកគេកន្លងមកគឺបង្ហាញភាពស្អាតស្អំជាសាធារណៈបាទពីរដ្ឋធានី Washington អ្នកស្រីសុជីវីរីកាព័រមីនីបាទសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី11ខែមិថុនាបានបន្តបើកសវនាការជំនុំជម្រះសំណុំរឿងសកម្មជនការពារបរិស្ថានចំនួន10នាក់ពាក់ព័ន្ធនឹងបទចោទប្រកាន់ប្រមាថចំពោះអង្គព្រះមហាក្សត្រនិងរួមគំនិតក្បត់មុនចូលសវនាការសកម្មជនការពារបរិស្ថានដែលមានវត្តមានទាំង5នាក់រួមមានកញ្ញាលងគុន្ធាលោកយឹមលៀងហ៊ីលោកថនរដ្ឋាកញ្ញាភួនកែវរស្មីនិងលោកលីច័ន្ទដារាវុធបានលើកបដានិងជជែកពិភាក្សាផ្សាយផ្ទាល់នៅមុខតុលាការលើបណ្ដាញសង្គមពីសកម្មភាពដែលពួកគេធ្លាប់ធ្វើកន្លងមកដូចជាការហាយញាត់ទៅស្ថាប័នពាក់ព័ន្ធដើម្បីសុំអន្តរាគមន៍ទប់ស្កាត់បទល្មើសព្រៃឈើលុបបឹងជីករ៉ែលក់ខ្សាច់និងការបង្ហូរទឹកកខ្វក់ចូលទន្លេនិងសមុទ្រជាដើមចំណែកនៅខាងក្រៅរបងតុលាការអាជ្ញាធរបានរឹតបន្តឹងចំពោះអ្នកធ្វើដំណើរចូលទៅក្នុងតុលាការផងដែរ
សវនកម្មនៅថ្ងៃនេះបានចាប់ផ្ដើមដោយចៅក្រមឲ្យក្រឡាបញ្ជីអានកំណត់ហេតុសួរចម្លើយនៅក្នុងដំណាក់កាលមន្ត្រីនគរបាលដំណាក់កាលអយ្យការនិងដំណាក់កាលចៅក្រមស៊ើបសួររបស់សកម្មជន4នាក់គឺកញ្ញាភួនកែវរស្មីលោកលីច័ន្ទដារាវុធលោកថនរដ្ឋានិងកញ្ញាលងគុន្ធាបន្ទាប់មកព្រះរាជអាជ្ញានិងចៅក្រមបានសួរពួកគេបន្ថែមដោយភ្ជាប់រឿងរ៉ាវរបស់ពួកគេទៅនឹងរឿងរ៉ាវរបស់លោកអាឡិចហាន់ដ្រូ ហ្គនសាឡេស ដេវីតសិនដែលត្រូវបានរដ្ឋាភិបាលកម្ពុជាបណ្ដឹងចេញនិងកញ្ញាស៊ុនរដ្ឋាជាមួយគ្នានោះតុលាការលើកឡើងតិចតួចពីសកម្មជនបរិស្ថាន3នាក់ផ្សេងទៀតរួមមានលោកប៉ូខឿយលោកពេញពិសិដ្ឋនិងលោកស្រីរៃរក្សាសកម្មជនចលនាមេដាធម្មជាតិកញ្ញាភួនកែវរស្មីឆ្លើយនៅក្នុងរង្វង់ក្រចកសេះក្រោយស្ដាប់កំណត់ហេតុរបស់ខ្លួនថាកញ្ញាសុំមិនឆ្លើយរឿងរ៉ាវពាក់ព័ន្ធនឹងសកម្មភាពឬទស្សនៈរបស់លោក Alejandro Gonzalez Davidson ដែលបាននិយាយជាមួយវិទ្យុ AZ សេរីឬវិទ្យុបរទេសព្រោះថាសកម្មភាពរបស់ចលនាមេដាធម្មជាតិមិនបានជាប់ពាក់ព័ន្ធជាមួយលោក Alex នោះទេកញ្ញាភួនកែវរស្មីបញ្ជាក់នៅក្នុងអង្គសវនកម្មថាកញ្ញាផ្ទាល់ជានិស្សិតដែលបានចូលរួមស្ម័គ្រចិត្តក្នុងចលនាមេដាធម្មជាតិនេះហើយយុវជនផ្សេងទៀតក៏ចូលរួមធ្វើសកម្មភាពការពារបរិស្ថានដោយមិនទទួលបានប្រាក់ខែអ្វីនោះដែរកញ្ញាសំណុំពរឲ្យតុលាការអនុញ្ញាតឲ្យលោកអាឡិចបានឆ្លើយសំណួរហើយតុលាការមិនគួរភ្ជាប់សកម្មភាពរបស់លោកអាឡិចមកជាមួយកញ្ញាឬសកម្មជនចលនាមេដាធម្មជាតិផ្សេងទៀតនោះទេកញ្ញាភួនកែវរស្មីលើកឡើងនៅក្នុងសវនកម្មទីថានាងចង់ចូលរួមការពារធនធានធម្មជាតិគឺនៅពេលដែលនាងបានទៅលេងកោះកុងក្រៅលើកដំបូងហើយនាងឃើញធម្មជាតិមានភ្នំមានព្រៃឈើមានទេសភាពស្រស់ស្អាតដែលខុសពីស្រុកកំណើតរបស់នាងនៅក្នុងខេត្តស្វាយរៀងដូច្នេះនាងចាប់ផ្ដើមធ្វើជាសកម្មជននេះគឺដើម្បីការពារធនធានធម្មជាតិសម្រាប់ទុកដល់មនុស្សជំនាន់ក្រោយសកម្មជនចលនាមេដាធម្មជាតិមួយរូបទៀតលោកលីច័ន្ទរាវុធថាលោកបានស្គាល់លោកអាឡិចនៅក្នុងឆ្នាំ2014តាមរយៈសកម្មភាពការពារបរិស្ថានរបស់លោកនៅលើបណ្ដាញសង្គមលោកបញ្ជាក់ថាអង្គការមេដាធម្មជាតិដែលមានលោកអាឡិចជាស្ថាបនិកនោះត្រូវបានរំលាយដោយក្រសួងមហាផ្ទៃចាប់តាំងពីឆ្នាំ2018ដូច្នេះសកម្មភាពរបស់ចលនាមេដាធម្មជាតិមិនបានពាក់ព័ន្ធជាមួយលោកអាឡិចទៀតនោះទេលោកលីច័ន្ទរាវុធបញ្ជាក់ទៀតថាការដែលតុលាការលួចយកវីដេអូកម្មវិធីប្រជុំតាម Zoom ដែលលោកនិងសកម្មជនផ្សេងទៀតជជែកគ្នាមកធ្វើជាការចោទប្រកាន់គឺមិនសមស្របតាមផ្លូវច្បាប់នោះទេមានការជជែកអំពីផែនការអ្វីដែរការដេញដោលពីការប្រជុំ Zoom នេះគឺខ្ញុំបានបញ្ជាក់រួចមកហើយថាយើងជជែកតែអំពីរឿងបរិស្ថានទេហើយការងារជាផ្លូវការរបស់ចលនាមេដាធម្មជាតិក៏មាននៅលើ Page របស់ចលនាមេដាធម្មជាតិហើយគឺយើងបង្ហោះតែពីរឿងបរិស្ថានទេដូច្នេះអាការចូលទៅថត Zoom ដែលមិនមានការអនុញ្ញាតនឹងហើយក៏ជារឿងខុសច្បាប់ដែរយើងមិនអាចទៅថតការសន្ទនាដែលបិទចិត្តមិនមែនជាការសន្ទនាសាធារណៈហើយយកមកធ្វើផ្ោះតាំងនៅក្នុងសវនកម្មចិត្តទេសវនកម្មរឿងក្តីរបស់សកម្មជនបរិស្ថាននេះក៏មានមន្ត្រីតំណាងទូតសហភាពអឺរ៉ុបសហរដ្ឋអាមេរិកមន្ត្រីតំណាងអង្គការសហប្រជាជាតិក្រុមអង្គការសង្គមស៊ីវិលនិងយុវជនចូលរួមក្លាប់មើលផងដែរប្រធានចៅក្រមជំនុំជម្រះអ្នកស្រីអុករ៉េតគុន្ធាសម្រាប់បន្តសវនកម្មទៅថ្ងៃទី17ខែមិថុនាបន្តទៀតស្ថាបនិកអង្គការមេដាធម្មជាតិលោក Alejandro Gonzalez Davidson លើកឡើងថាតុលាការគ្មានភ័ស្តុតាងជាក់លាក់ណាមួយដើម្បីចោទលើសកម្មជនបរិស្ថានទាំងនេះទេហើយលោកថាតុលាការគួរអនុញ្ញាតឲ្យលោកបានឆ្លើយតបនៅក្នុងសវនកម្មផងដែរលោកយល់ថាតុលាការគួរតែទម្លាក់ចោលការចោទប្រកាន់លើពួកគេព្រោះថាពលរដ្ឋខ្មែរបានដឹងថាសកម្មជនទាំងនេះមិនមានកំហុសនោះឡើយចឹងទោះបីជាអ្នកឯងថ្ងៃនេះដើរតួជាអភិរិយអាញាចៅក្រមហើយសបាយហើយទទួលលុយទទួលសក្ការៈពីអ្នកនយោបាយក៏ដោយកុំភ្លេចថាអនាគតនៅពេលកម្ពុជាមានជាប្រទេសត្រឹមត្រូវជាប្រទេសប្រជាធិបតេយ្យនីតិរដ្ឋពិតប្រាកដនឹងនៅពេលតុលាការឯករាជ្យមានចៅក្រមពិតប្រាកដចៅក្រមជាមួយអភិរិយអាញាអាចនឹងអង្គុយនៅក្នុងលេងអង្គុយនៅក្នុងកៅអីចៅក្រមអភិរិយអាញាគេនឹងអង្គុយនៅក្នុងកៅអីនៅលើកៅអីជាជនត្រូវចោតនឹងជាឧក្រិដ្ឋជនដោយអ្វីដែលប្រទេសមួយចំនួនបានឆ្លងកាត់តែតើនៅរឿងនេះនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សលីកាដូលោកអំសំអាតដែលបានទៅឃ្លាំមើលនៅក្នុងសវនកម្មមានប្រសាសន៍ថាការសាកសួរសកម្មជនបរិស្ថាននៅថ្ងៃនេះមិនទាន់បានបង្ហាញពីភ័ស្តុតាងជាក់លាក់ណាមួយពាក់ព័ន្ធនឹងបទចោទប្រកាន់ថាប្រមាថចំពោះអង្គព្រះមហាក្សត្រនិងរួមគំនិតក្បត់នៅឡើយទេលោកថាមន្ត្រីសិទ្ធិមនុស្សជាតិនិងអន្តរជាតិនៅតែស្នើទៅតុលាការឲ្យទម្លាក់ចោលការចោទប្រកាន់នានាលើសកម្មជនទាំងនេះដើម្បីឲ្យពួកគេបន្តចូលរួមការពារបរិស្ថានតែបើយើងបកទៅកន្លងមកវិញគឺថាមានការរិះគន់ជាច្រើនពីសហគមន៍អន្តរជាតិក៏ដូចជាសិទ្ធិមនុស្សអង្គការសហជីវជាតិទៅលើការចាប់និងការឃុំខ្លួនទៅលើការចាប់កាន់ទៅលើយុវជនបរិស្ថានការពារបរិស្ថានទាំងអស់នឹងទៅវិញហើយគឺថាជាការរំលោភទៅលើសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋចំណែកឯអង្គការ Right Livelihood ដែលមានមូលដ្ឋាននៅប្រទេសស៊ុយអែតហើយដែលធ្លាប់បានផ្តល់ពានរង្វាន់បរិស្ថានដល់សកម្មជនចលនាមេដាធម្មជាតិបានបង្ហោះសារនៅលើបណ្ដាញសង្គម X កាលពីថ្ងៃទី10ខែមិថុនាដោយចាត់ទុកសវនកម្មលើសកម្មជនចលនាមេដាធម្មជាតិនេះគឺជារឿងអាម៉ាស់
ដោយសារតែសកម្មភាពការពារបរិស្ថានរបស់ពួកគេបែរជាត្រូវប្រឈមនឹងការផ្ដន្ទាទោសពី5ទៅ15ឆ្នាំទៅវិញនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីបាទបន្ថែមពីលើសេចក្តីរាយការណ៍របស់អ្នកស្រីសូជវិមបាញ់មិញនេះឥឡូវនេះខ្ញុំបានមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងយុវជនលីចន្ទរាវុធដែលជាសកម្មជនចលនាមេត្តាធម្មជាតិដើម្បីសាកសួរលោកបន្ថែមជុំវិញរឿងរ៉ាវដែលកើតមានឡើងនៅក្នុងថ្ងៃនេះនៅឯសវនកម្មនៅសាលាក្រុងភ្នំពេញបាទសូមជម្រាបសួរតារាវុធពីចម្ងាយបាទបាទសូមជម្រាបសួរបងបាទបាទតារាវុធថ្ងៃនេះឃើញសកម្មជនចលនាមេត្តាធម្មជាតិទាំង5នាក់ហ្នឹងមានវត្តមាននៅក្នុងសវនកម្មហើយបានចូលរួមដោយសម្រាប់មិនធ្វើពហិការដោយការពីលើកមុនគឺមិនទៅចូលក្នុងបន្ទប់សវនកម្មតែនេះមានន័យថាមានការបើកពីសំណាក់អាជ្ញាធរហ្នឹងឲ្យក្រុមអ្នកសារព័ត៌មានឬក៏អ្នកដែលចង់ចូលរួមស្ដាប់សវនកម្មជាសាធារណៈហ្នឹងអាចចូលរួមសម្ដែងសិទ្ធិរបស់ពួកគេស្ដាប់សវនកម្មនោះតាមដានសវនកម្មនោះបានដោយពេញលេញទេឬយ៉ាងម៉េចបាទបាទមែនតើមិនមានការបើកចំហអ្វីទេប៉ះនៅតែមានដដែលប៉ុន្តែយើងក៏បានជជែកជាមួយមេធាវីដើម្បីស្វែងរកផ្លូវណាមួយដែលជាបំរើដល់ផលប្រយោជន៍ពួកយើងក្នុងនាមជាកូនក្តីដើម្បីតតាំងក្តីហើយទន្ទឹមនឹងនេះពួកយើងក៏យល់ឃើញថារឿងលបងនេះយើងបានជជែកច្រើនហើយយើងបានបង្ហាញឲ្យឃើញហើយថាសវនកម្មនេះគឺគេធ្វើឡើងជាឆាកល្ខោនបិទចិត្តមួយសម្រាប់តែអ្នកចង់ចូលមើលហ្នឹងក៏គេមិនចង់ឲ្យមានអ្នកចូលមើលដែរដូច្នេះយើងបានជជែកពីបញ្ហានេះហើយប្រជាជនបានដឹងហើយយើងក៏ថាតឲ្យគេទៅចុះបើទោះបីជាគេមិនចង់ឲ្យមានអ្នកចូលមើលក៏ដោយក៏ពួកយើងនឹងដើរចូលទៅដើម្បីធ្វើការតតាំងក្តីរបស់ពួកយើងហើយទន្ទឹមនឹងនេះព្រឹកឡើងមុននឹងធ្វើការតតាំងក្តីនឹងយើងក៏បានធ្វើការផ្សាយពិសេសមួយដែលអាចនិយាយបានថាស្តៀងនឹង podcast ដែរនៅពីមុខកន្លែងដែលគេខណ្ឌផ្លូវហ្នឹងហើយក៏ទទួលបានការគ្រប់គ្រងមែនតែនពីប្រជាជនដែលគាត់បានតាមដានសវនកម្មរបស់យើងហើយគាត់ខំក្រោកឡើងតាំងពីប្រកលឹមដើម្បីតាមដានការផ្សាយផ្ទះរបស់យើងនេះបាទបាទតារាវុធខ្ញុំមើលឃើញនៅទិដ្ឋភាពមានការបតាយបតបប្រទីនបតុងគ្នានៅក្នុងពេលដែលចេញពីបន្ទប់សវនកម្មវិញតើទាំងមុនពេលចូលទាំងក្រោយពេលចូលនោះតើអាជ្ញាធរបានរៀបរៀងឬក៏មានរឿងរ៉ាវអ្វីខ្លះសូមតារាវុធជួយសង្ខេបតិចមកបាទបាទនេះក៏ជាភាពហួសហេតុរបស់អាជ្ញាធរហើយក៏ជាការរំលោភបំពានសិទ្ធិអំណាចហើយក៏ជារឿងខុសច្បាប់ដែរនៅពេលដែលពួកយើងបានចេញមកពីសវនកម្មអាជ្ញាធរព្យាយាមបិទផ្លូវមិនឲ្យយើងដើរទៅរកអ្នកដែលគាត់មកចាំថតហើយនិងអ្នកដែលមកគ្រប់គ្រងយើងនឹងទេហើយគាត់បានជាយាមលើកដៃថាយើងត្រូវទៅនេះយើងត្រូវទៅនោះដែលតាមពិតទៅគាត់គ្មានអំណាចអ្វីមកបញ្ជាខ្ញុំថាខ្ញុំទៅនេះបានខ្ញុំទៅនោះបានទេគាត់គ្មានសិទ្ធិឲ្យខ្ញុំមិនអាចដើរទៅនេះគាត់មិនមានសិទ្ធិហាមគាត់ពួកយើងមិនឲ្យដើរទៅនេះមិនឲ្យដើរទៅនោះទេព្រោះថាពួកយើងមិនមែនជាជនជាប់ឃុំពួកយើងមិនមានពីណាគេមកអមមិនមានប៉ូលីសណាមកអមដើម្បីយកយើងទៅឃុំហើយពួកយើងក៏មិនទាន់អស់សេរីភាពដែរពួកយើងនៅតែជាពលរដ្ឋយើងមិនមែនជាអ្នកទោសទេដូច្នេះពួកគាត់គ្មានសិទ្ធិនៅក្នុងការហាមគាត់សិទ្ធិដើរហើយរបស់យើងទេតាមច្បាប់យើងមានសិទ្ធិយើងចង់ដើរទៅទីណាក៏បានដែរហើយទីធ្លាមុខតឡាការនឹងគឺជាទីធ្លាសាធារណៈហើយពួកគាត់នឹងធ្វើនឹងគឺវាហួសហេតុពេកដូច្នេះហើយទៅពួកយើងមិនចង់ទៅបកាយបកាប់ជាមួយគាត់ទេប៉ុន្តែយើងបាននិយាយជាមួយគ្នាតាំងតសៃក៏ដែរអំពីសិទ្ធិរបស់ពួកយើងរហូតដល់ពួកគាត់លីគាត់ក៏ឈប់ទៅបាទបាទមានបានបង្កអាជ្ញាធរមានបានបង្កឲ្យមានរបួសស្នាមឬក៏អំពើហិង្សាណាបន្ថែមទៀតទេទៅលើក្រុមអ្នកគ្រប់គ្រងសកម្មជនចលនាមេដាធម្មជាតិនេះបាទបាទតាមខ្ញុំដឹងហ្នឹងគឺអាជ្ញាធរបានធ្វើឲ្យមានរបួសស្នាមទៅលើលោកយាយម្នាក់ដែលគាត់បានទៅមើលខ្ញុំហ្នឹងហើយគាត់មានការដាច់បន្តិចបន្តួចទេហើយបងស្រីម្នាក់ទៀតគឺគាត់អាចថាប៉ះពាល់ដល់ទូរស័ព្ទរបស់គាត់ដែរអាជ្ញាធរហ្នឹងគឺផ្ទះទៅទូរស័ព្ទរបស់គាត់ហ្នឹងធ្លាក់ទៅលើដីហើយគាត់ក៏មានកំហឹងមកផ្លែហ្នឹងគឺគាត់ធ្វើការបច្ចេកតបជាមួយនឹងអាជ្ញាធរប៉ុន្តែมันមានការប៉ះពាល់គ្នាទេគឺពួកយើងព្យាយាមតែឃាត់គាត់ដើម្បីកុំឲ្យមានអំពើហិង្សាឬក៏ការបន្តបន្ទាប់ណាមួយកើតឡើងហើយក្រោយមកក៏មានការលែងទៅហើយអាជ្ញាធរនឹងក៏ឈប់ឃាត់យើងទៅទៅព្រោះថាយើងបានលើកឡើងហើយថាពួកយើងមិនមែនជាជនជាប់ចោតដែរពួកយើងមិនមែនជាជនជាប់ឃុំដែរណាឯងត្រូវមកហាមឃាត់ផ្លូវយើងទេយើងមានសិទ្ធិដើរហើយល្មមឈប់រំលោភបំពានសិទ្ធិយើងទៅពួកយើងចង់មកពីតុលាការពួកយើងចង់ដើរទៅណាក៏បានដែរឯងមិនអាចមករបបថាយើងត្រូវដើរទៅខាងនេះយើងត្រូវដើរទៅខាងនោះទេណាយអត់មានសិទ្ធិអំណាចអ្វីតោះទៅសោះហើយដល់ពេលគាត់ល្អៀសខ្លួនទៅគាត់ក៏ដើរទៅបាត់ទៅបាទបាទតារាវុធនៅក្នុងបន្ទប់សវនកម្មវិញឃើញថាតឡាការថ្ងៃនេះផ្ដោតការសាកសួរទៅលើយុវជនសកម្មជនពីររូបគឺតារាវុធផ្ទាល់ហើយនិងសកម្មជនចលនាមេដាធម្មជាតិមួយរូបទៀតគឺកញ្ញាភួនកៅរស្មីនៅក្នុងសវនកម្មនេះបើតាមសេចក្តីរាយការណ៍មុនហ្នឹងគឺផ្ដោតជាសំខាន់ទៅលើតឡាការខាងព្រះញ្ញាហ្នឹងព្យាយាមផ្សារភ្ជាប់សំណុំរឿងឬក៏សកម្មភាពរបស់ចលនាមេដាធម្មជាតិហ្នឹងជាមួយនឹងសកម្មជនបរិស្ថានជនជាតិអេស្ប៉ាញហ្នឹងគឺលោកអាឡេហាន់ត្រូហ្គាន់សាឡេសដាវីសុនដែលជាស្ថាបនិកអង្គការមេដាធម្មជាតិកាលពីពេលកន្លងទៅតើការផ្សារភ្ជាប់នេះព្រះញ្ញាសួរដេញដោយ៉ាងម៉េចខ្លះហើយតារាវុធហ្នឹងបានបដិសេធក៏នៅក្នុងរឿងរ៉ាវនេះសូមតារាវុធជួយសង្ខេបបន្តិចមើលបាទបាទមែនតើថ្ងៃនេះគឺគេសួរ4នាក់មានខ្ញុំរយៈស្មីឡុងកន្ធីហើយនឹងបងរដ្ឋាសួរចុងក្រោយគេហើយអ្វីដែលខ្ញុំចាប់អារម្មណ៍នោះគឺថាមិនសូវជាមានសួរពាក់ព័ន្ធនឹងពួកយើង
ប្រហែលទេប៉ុន្តែសួរពីច្រើននឹងគឺសំណួរបែបទូទៅមិនមានការចង្អុលលម្អិតទៅនឹងសាច់រឿងណាមួយអីច្បាស់លាស់ទេគឺគេសួរថាយើងស្គាល់លិចឬក៏អត់ស្គាល់លិចពីឆ្នាំណាធ្វើការមេដាធម្មជាតិពីឆ្នាំណាវាហាក់បីដូចជាគេព្យាយាមចង់មានន័យថាគ្រាន់តែយើងស្គាល់លិចឬក៏គ្រាន់តែយើងធ្លាប់និយាយជាមួយលិចឬក៏យើងធ្វើការនៅចលនាមេដាធម្មជាតិហ្នឹងគឺយើងក្បត់ជាតិបាត់ទៅហើយមិនមានការជជែកដេញដោលអ្វីអំពីផែនការដែលគេលើកឡើងថារៀបចំដើម្បីប្រពុតអំពើរួមគំនិតក្បត់នេះទេក៏មិនមានជជែកអំពីផែនការឧបឃាតហើយនឹងការជជែកអំពីថាតើចលនាមេដាធម្មជាតិនឹងបានប្រព្រឹត្តអំពើហិង្សាអ្វីខ្លះដែរអ្វីដែលខ្ញុំចាប់អារម្មណ៍ចេញពីសវនកម្មនោះគឺគេព្យាយាមសួរទៅលើថាតើយើងបានថាវិការមកពីណាហើយពួកយើងក៏បានឆ្លើយទៅហើយដែរថាថាវិការរបស់ពួកយើងគឺបានមកពីប្រជាពលរដ្ឋដែលស្រឡាញ់បរិស្ថានទាំងក្នុងនិងក្រៅប្រទេសនឹងបានផ្ដល់មកឲ្យពួកយើងឧទាហរណ៍ដូចជាថ្មីថ្មីនេះយើងបានបាត់ដ្រូនយើងត្រូវការថាវិការនឹងយើងក៏បានស្នើសុំប្រជាពលរដ្ឋបានបាញ់លុយមកតាមវិញផងមកតាមកងធនាគារផងដើម្បីឲ្យយើងនឹងយកលុយទៅទិញដ្រូនហ្នឹងហើយគឺជាឧទាហរណ៍មួយនៃការទទួលថាវិការរបស់ចលនាមេដាធម្មជាតិហើយលោកប្រិយអញ្ញាខ្លួនឯងហ្នឹងក៏ហាក់បីដូចជាស្ទាក់ស្ទើរគាត់សួរថាមានទទួលបានថាវិការពីបរទេសឬក៏អត់ខ្ញុំក៏សួរថាបរទេសមួយណាបរទេសហ្នឹងចង់សម្ដៅទៅលើនរណាគាត់អត់ឆ្លើយទេគាត់ថាគាត់គាត់តែចង់សួរថាមានទទួលបានពីបរទេសឬក៏អត់ដូច្នេះគាត់ហាក់បីដូចជាសួរប៉ាត់ណាប៉ាត់ណីមិនមានការផ្ដោតទេណាហើយអ្វីដែលខ្ញុំចាប់អារម្មណ៍មួយទៀតនោះគឺថាសម្រាប់ភូនកៅរស្មីឡងគុនធានិងថនរដ្ឋាពួកគាត់ហាក់បីដូចជារងអំពើអយុត្តិធម៌ខ្លាំងអយុត្តិធម៌ត្រង់ថារឿងរបស់ពួកគាត់ពីឆ្នាំ2012ដល់ឆ្នាំ2020ហ្នឹងគឺត្រូវបានកាត់ទោសពីបទញុះញង់រួចមកហើយហើយពីឆ្នាំ2020ដល់ឆ្នាំ2021គឺពួកគាត់នៅក្នុងពន្ធនាគារទេដូច្នេះហេតុអ្វីបានត្រូវទម្លាក់មកបាត់ទៀតគឺបាត់ដូចគាត់ក្បត់ហ្នឹងទៅលើពួកគាត់ហើយអង្គហេតុដែលយកមកសួរនៅក្នុងរឿងញុះញង់ពីមុនហ្នឹងក៏យកមកសួរឡើងវិញនៅក្នុងរឿងរួមគំនិតក្បត់នេះវាហាក់បីដូចជារឿងតែមួយប៉ុន្តែយកទៅកាត់ក្តីនៅក្នុងបទល្មើសពីរផ្សេងគ្នាដែរនេះគឺជាការមិនត្រឹមត្រូវតាមច្បាប់ទេធម្មតាគឺរឿងគាត់ទៅតាមបានជំនុំជម្រះហើយមិនអាចយកមកជំនុំជម្រះម្ដងទៀតទេគេហៅថាអញ្ញាអស់ជំនុំហើយសូម្បីតែភ័ស្តុតាងដែលលោកប្រិយអញ្ញានិយាយថាយកបានមកពីទូរស័ព្ទបងរដ្ឋានឹងបងរដ្ឋាក៏សួរវិញថាយកមកពីណាបើខ្ញុំនៅក្នុងគុកខ្ញុំអត់មានប្រើទូរស័ព្ទផងហ្នឹងហើយសូម្បីតែប្រិយអញ្ញានឹងក៏ឆ្លើយមិនចេញថាភ័ស្តុតាងនឹងមកពីណាដែរបើជាទៅនិយាយរឿងបច្ចេកទេសឲ្យប្រមួរបងរដ្ឋាថាឥឡូវអាចចង់រៀនច្បាប់មករៀនច្បាប់ជាមួយខ្ញុំបានហើយបងរដ្ឋាក៏ឌឺទៅវិញថាឥឡូវរៀនមកប្រមាណប្រាប់ខ្ញុំមកខ្ញុំទៅរៀនមែនហើយក៏គាត់នឹងក៏ស្ងាត់មកទៅហាក់បីដូចជាមិនមានភ័ស្តុតាងអ្វីជាក់លាក់ទៅលើបងរដ្ឋាទេហើយជាលើកចុងក្រោយមួយទៀតខ្ញុំចាប់អារម្មណ៍ចម្លើយរបស់គុណធាននោះគឺថាគេបានជាយឹមសួរគុណធាអំពីការទទួលបានថវិកាពីសប្បុរសជននឹងទទួលបានតាមណាហើយគុណធាក៏គាត់ហាក់បីដូចជាគាត់មិនមានផាសុកភាពនៅក្នុងការឆ្លើយសំណួរនេះទេគុណធាបានប្រើសិទ្ធិរបស់គាត់ក៏ថាគាត់មិនឆ្លើយទេគាត់មិនចង់ឆ្លើយគាត់ស្អាតស្អំប៉ុន្តែលោកស្រីអូក្រិតគុណធានឹងគាត់បាននិយាយថាទោះបីជាមិនឆ្លើយក៏រួចខ្លួនក៏មិនរួចខ្លួនដែរគុណធាក៏គាត់បានឆ្លើយទៅវិញថាខ្ញុំមកដល់ទីនេះហើយខ្ញុំមិនដែរគិតថាខ្លួនឯងនឹងរួចខ្លួនចេញពីសាវនាការនេះទេរហូតដល់ទៅតើតែគាត់គុណធានិយាយបែបនេះទៅទើបលោកស្រីអុកឫតគុណធាគាត់ថាមិនរួចខ្លួននឹងគឺចង់និយាយថាមិនរួចខ្លួនចេញពីការពិចារណាអីចឹងទៅតាមពិតទៅអ្វីដែលគុណធានិយាយនឹងគឺបានឆ្លោះប្រចាំងពីពួកយើងទៅហើយគឺថាយើងមកដល់សាវនាការនេះគឺយើងនឹងច្បាស់ហើយថាយើងនឹងមិនរួចខ្លួនទេអំពីបទល្មើសចោទប្រកាន់មួយនេះអ្វីដែលយើងចង់បង្ហាញទៅប្រជាពលរដ្ឋនោះគឺគាត់តែចង់បង្ហាញអំពីការពិតចង់បង្ហាញអំពីឆន្ទៈរបស់យើងនៅក្នុងការការពារធនធានធម្មជាតិមិនមានអ្វីលើសពីនឹងទេហើយពួកយើងក៏បានប្រកាសចំហហើយថាមិនទទួលស្គាល់ទេនៅក្នុងការដែលយករឿងរ៉ាវអ្នកដតីនឹងយកមកដាក់ទៅកំហុសលើយើងជាពិសេសហ្នឹងគឺយកបទសម្ភាសរបស់លេចដែលលេចសម្ភាសជាសាធារណៈជាមួយនឹងវិជុអាស៊ីសេរីវិជុកម្ពុជាដេលីជាដាំនឹងយកទៅកាត់ខ្លីៗឲ្យទៅយកមកដាក់បន្ទុកមកលើយើងដែលសំបីតាបទសម្ភាសនឹងសម្ភាសពីអីឲ្យប្រកាសសម្ភាសរឿងអីនិយាយពីរឿងអីខ្លាំងក៏យើងមិនដឹងដែរហើយមួយទៀតគោលការណ៍ក្រមព្រហ្មទណ្ឌបាននិយាយឲ្យថានៅក្នុងក្រមព្រហ្មទណ្ឌបុគ្គលណាធ្វើអីបុគ្គលនោះទទួលខុសត្រូវខ្លួនឯងដូច្នេះលេចនិយាយអីបើសិនជាចង់ដឹងថាលេចខុសឬត្រូវគួរតែអញ្ជើញលេចចូលមកក្នុងប្រទេសកម្ពុជាដើម្បីធ្វើការតតាំងក្តីរបស់គាត់ហើយគាត់ទទួលខុសត្រូវខ្លួនឯងវាមិនមែនពួកខ្ញុំត្រូវទទួលខុសត្រូវជំនួសលេចទេព្រោះថាពួកខ្ញុំមិនមែនជាអ្នកតំណាងស្របច្បាប់របស់លេចហើយក៏មិនមែនជាអ្នកដែលមានកាតព្វកិច្ចនៅក្នុងការទទួលទោសអីជំនួសលេចដែរហើយខ្ញុំចង់ឃើញតឡាការនឹងមានភាពក្លាហាននៅក្នុងការជំរុញឲ្យក្រសួងមហាផ្ទៃនឹងធ្វើការឈប់ black list alert ហ្នឹងឲ្យ alert ចូលមកក្នុងប្រទេសកម្ពុជាមកដើម្បីតតាំងក្តីទៅបាទបាទតារាវុធមួយទៀតក្រៅពីរឿងរ៉ាវប្រភពថាវិការហ្នឹងប្រិយអញ្ញាហ្នឹងក៏បានលើកឡើងពីសំណួរយករបាយការណ៍ឬក៏ព័ត៌មានដែលជាមកពីមន្ត្រីនគរបាលហ្នឹងតាក់ទងនឹងសំណុំរឿងដែលគេចោទថាប្រមាថព្រះមហាក្សត្រហ្នឹងតើការយកវីដេអូអីឯកសារផ្សេងៗហ្នឹងយកមកបង្ហាញរបាយការណ៍ហ្នឹងយ៉ាងម៉េចទៅបាទមានការសួរដេញដោលប៉ុណ្ណាសូមលើកខ្លីបាទបាទតាមពិតទៅថ្ងៃនេះមិនទាន់មានការចាក់វីដេអូឯណឡើយទេយើងក៏រង់ចាំមើលវីដេអូនោះដែរប៉ុន្តែខ្ញុំគាត់ចង់និយាយរឿងវីដេអូនេះតិចគឺវីដេអូនេះគឺយើងមិនឃើញមាននៅក្នុងសំណុំរឿងហ្នឹង
មិនឃើញមានបញ្ជាណាមួយពីតុលាការដើម្បីឲ្យយកវីដេអូចេញពីចលនាមេដាធម្មជាតិទេហើយវីដេអូនេះយកទៅតាមដោយរបៀបណាក៏យើងមិនដឹងដែរហើយដូច្នេះហើយបើនិយាយពីផុសតាងគឺវីដេអូនេះវាខុសច្បាប់ទៅហើយយើងមិនខុសពីសម័យខ្មែរក្រហមដែលកងឆ្លងខ្មែរក្រហមហ្នឹងទៅលួចស្ដាប់ក្រុមផ្ទះគេហើយផឹកឡើងយកគេទៅកាត់ទោសទាំងតាមការនិយាយហ្នឹងគឺជារឿងនិយាយឯកជនឬប្រៃប្រពន្ធគេសោះក៏ខ្លួនឯងហ្នឹងក៏យកខ្លួនទៅដាក់ដែរហើយមួយទៀតហ្នឹងគឺចំពោះអ្វីចម្លើយនៅប៉ូលីសហ្នឹងគេព្យាយាមយកចម្លើយរបស់កញ្ញាសុនរដ្ឋាហ្នឹងមកដាក់បន្ទុកទៅលើពួកយើងដោយថាកញ្ញាសុនរដ្ឋាបាននិយាយបែបនេះបែបនោះតែតាមពិតទៅចម្លើយនៅប៉ូលីសហ្នឹងគឺវាមានភាពមិនប្រក្រតីច្រើនមែនទែនប៉ូលីសចេះតែទៅសេធ្វើយ៉ាងណាទៅសេទៅត្រូវសាច់រឿងរបស់ខ្លួនឯងខ្ញុំឧទាហរណ៍ចម្លើយខ្ញុំទៅចុះនៅក្នុងចម្លើយរបស់ប៉ូលីសលួចបានលួចបន្ថែមពាក្យរដ្ឋាភិបាលលួចបន្ថែមពាក្យញុះញង់លួចបន្ថែមពាក្យទទួលលុយពីអាលិចលួចបន្ថែមពាក្យរចនាសម្ព័ន្ធទាំងខ្ញុំអត់បាននិយាយបែបហ្នឹងឯនៅប៉ូលីសហើយខ្ញុំច្បាស់ខ្លួនឯងហើយអ្វីតាមតែខ្ញុំចាប់អារម្មណ៍នេះគឺថានៅប៉ូលីសបានរំលោភបំពានសិទ្ធិខ្ញុំច្រើនផងឧទាហរណ៍មួយទៅចុះក្រោយពេល24ម៉ោងខ្ញុំបានស្នើសុំមេធាវីខ្ញុំសុំមេធាវីមកអមខ្ញុំនៅក្នុងការសួរចម្លើយប៉ុន្តែប៉ូលីសបានបដិសេធហើយបាននិយាយថាហើយមានច្បាប់ហើយហេតុអីហើយមិនការពារខ្លួនឯងទៅអានឹងទី1ហើយទី2ហ្នឹងគឺគាត់បានឲ្យខ្ញុំដេកជាប់ខ្នោះមួយយប់ពេញគឺមិនឲ្យខ្ញុំដោះខ្នោះទេហើយមួយទៀតហ្នឹងគឺខ្ញុំអត់បានងូតទឹក3-4ថ្ងៃជាប់គ្នាហើយខ្ញុំក៏ត្រូវបានគេគម្រាមកំហែងទៅនៅក្នុងប៉ុស្តិ៍ប៉ូលីសហ្នឹងយប់ឡើងមានប៉ូលីសម្នាក់ដែលគាត់ស្វឹង ABC ជោគហើយពាក់អាវស៊ីវិលហ្នឹងមកចាប់បោយសក់ខ្ញុំឡើងលើកាលនោះខ្ញុំសក់វែងមកចាប់បោយសក់ខ្ញុំឡើងលើហើយមកសួរខ្ញុំថាឯងឆ្លើយអត់ឯងឆ្លើយអត់ឯងអត់ឆ្លើយប្រយ័ត្នអញជោគឯងទៅជាអាចគោអញ្ចឹងទៅមានការគម្រាមកំហែងមកលើខ្ញុំផងហើយអ្វីដែលគេចេះទៅទៀតហ្នឹងគឺថាម៉ោង1ម៉ោង2យប់បានទៅដាក់ខ្ញុំឲ្យសុនរដ្ឋាហ្នឹងទៅប្រត់មិនដៃទៅលើចម្លើយរបស់ខ្លួនឯងដូច្នេះពួកខ្ញុំអត់មានបានផលិតមើលចម្លើយអ្វីទាំងអស់គឺដោយសារពេលយប់ហើយយើងអង្គុយដេកពេកសួរចម្លើយពួកយើងដល់ម៉ោង10 11យប់ហើយយើងដេកបានតែ1ម៉ោងដាស់យើងមកសួរចម្លើយមកឲ្យប្រត់មិនដៃហ្នឹងគឺយើងអត់បានអានទេដែលជាមូលហេតុមួយយើងត្រូវតែបដិសេធនៅចម្លើយប៉ូលីសហ្នឹងចោលហើយចម្លើយប៉ូលីសនេះគឺមិនអាចយកជាការបានទេព្រោះថាមានភាពមិនប្រក្រតីច្រើនមែនទែននៅក្នុងនីតិវិធីនៅក្នុងការសួរចម្លើយបាទបាទអរគុណតារាវុឌ្ឍបានចូលរួមផ្តល់បទសម្ភាសន៍ផ្ទាល់នៅពេលនេះហើយយើងនឹងបន្តតាមដានសំណុំរឿងរ៉ាវក្តីនេះបន្តទៀតនៅអាទិត្យក្រោយដែលនឹងមានការបើកសវនកម្មបន្តនោះសូមអរគុណតារាវុឌ្ឍពេលនេះសូមជម្រាបលាបាទបាទអរគុណបងបាទលោកនាងកញ្ញាជាទីមេត្រីរឿងរ៉ាវទាក់ទងនឹងការពារបរិស្ថាននេះដែរក្រុមអង្គការសង្គមស៊ីវិលចំនួន11ស្ថាប័នរួមគ្នាទាមទាររដ្ឋាភិបាលដោះស្រាយបញ្ហាបរិស្ថានការទាមទារនេះធ្វើឡើងនៅក្នុងរបាយការណ៍រួមមួយរបស់ក្រុមអង្គការសង្គមស៊ីវិលដែលបង្ហាញពីការបំផ្លិចបំផ្លាញធនធានធម្មជាតិការកាប់បំផ្លាញព្រៃឈើការលុបបឹងធម្មជាតិនិងការប្រែប្រួលអាកាសធាតុជាដើមបាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដានីព្រឹកស្អែកបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបជម្រាបជូនដោយខ្ញុំបានមេរិតពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទសូមលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីស្រីនៅពេលបន្តិចទៀតនេះបាទបាទជាបន្តទៅទៀតនេះគឺជានាទីវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីស្រីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទជាថ្មីម្ដងទៀតខ្ញុំបានមេរិតសូមជម្រាបសួរលោកនាងកញ្ញាប្រិមមអ្នកតាមដានវិទ្យុស៊ីស្រីតាមបណ្ដាញសង្គម Facebook YouTube និង Telegram និងអ្នកស្ដាប់នៅលើរលកធារកាសខ្លី Shortwave បាទនេះគឺជានាទីវេទិកាអ្នកស្ដាប់វិទ្យុស៊ីស្រីដែលរាត្រីនេះយើងបន្តតាមដានលើសំណុំរឿងនៃការសាងសង់ព្រែកជីកហ្វូណនដ៏ចម្រូងចម្រាសនៅកម្ពុជានោះឯងបាទយើងដឹងទាំងអស់គ្នាថាគម្រោងបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណននៅទីបំផុតទៅត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនឹងប្រកាសជាសាធារណៈហើយជ្រើសរើសយកថ្ងៃខួបកំណើតឪពុករបស់លោកតែម្ដងនឹងយកមកដាក់ធ្វើការបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណនគឺនៅថ្ងៃទី8ខែសីហាខាងមុខនេះហើយទន្ទឹមនឹងការប្រកាសនេះគឺការប្រកាសនេះធ្វើឡើងដោយតាមបញ្ជារបស់ឪពុករបស់គាត់ផ្ទាល់គឺលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានបញ្ញាបញ្ញាលចេញមកប្រកាសបើកការដ្ឋាននេះបើទោះបីជាគម្រោងនេះនៅមានការលើកឡើងថាមានការលើកឡើងថានៅខ្វះខាតទាំងប្រភពថវិកានិងគ្មានដំណោះស្រាយពីផលប៉ះពាល់យ៉ាងណាក្តីបាទនេះគឺជាប្រធានបទដែលយើងនឹងលើកយកមកពិនិត្យមើលថាតើការពលឿនពេលសាងសង់ព្រែកជីកហ្វូណននេះព្រោះថាការពិភាក្សាកន្លងទៅនឹងរដ្ឋាភិបាលប្រកាសថានឹងសាងសង់នៅចុងឆ្នាំ2024ហើយទន្ទឹមនឹងនេះដែរក៏មានរឿងរ៉ាវដែរវៀតណាមនៅតែបន្តលើកឡើងពីកង្វល់របស់ខ្លួនទាក់ទងនឹងរឿងរ៉ាវសាងសង់ព្រែកជីកហ្វូណននេះថាឲ្យប៉ះពាល់ដល់បរិស្ថានប៉ះពាល់ធ្វើឲ្យបាត់បង់ប្រភពទឹកនៅទន្លេមេគង្គហូរចូលតំបន់នៅក្នុងប្រទេសវៀតណាមផងហើយតែនោះក៏មានកង្វល់ពីបញ្ហាសន្តិសុខផងដែរបើយើងចង់ដឹងថាតើបញ្ហាពលឿនពេលវេលានេះអាចប្រជាកម្ពុជាឲ្យរួចផុតពីច
ម្លោះភូមិសាស្ត្រនយោបាយពីភាពតានតឹងរវាងកម្ពុជានិងវៀតណាមហើយអាចជួយឲ្យការសាងសង់ព្រែកជីហ្វូណនបានសម្រេចដោយបំណងយ៉ាងណានោះបើយើងមានអ្នកវិភាគនិងអ្នកជំនាញភូមិសាស្ត្រនយោបាយចូលរួមនៅក្នុងនេតិវិទ្យាអ្នកស្ដាប់វិទ្យុស៊ីស្រីនេះគឺពីរូបគឺទី1លោកបណ្ឌិតមាននេះលោកជាអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយបើលោកចូលរួមតាមប្រព័ន្ធ Skype ហើយយើងមានលោកបណ្ឌិតរវណ្ណៈលោកជាអ្នកជំនាញភូមិសាស្ត្រនយោបាយលោកក៏ចូលរួមតាមប្រព័ន្ធ Video Skype ពីកម្ពុជាផងបាទសូមជម្រាបសួរលោកទាំងពីរពីចម្ងាយបាទបាទសូមជម្រាបសួរបាទខ្ញុំមិនទាន់ឮសម្លេងពីលោកបណ្ឌិតអរវណ្ណៈនៅឡើយទេបាទបាទប្រហែលជាលោកបណ្ឌិតម៉ៃយើងនឹងបន្តខាងក្រុមការងាររបស់យើងនឹងព្យាយាមតើតុងទៅលោកបាទបាទដើម្បីជាកិច្ចចាប់ដាំបាទលោកបណ្ឌិតមាននេះឃើញមួយរយៈចុងក្រោយនេះលោកបណ្ឌិតបានលើកឡើងច្រើនតើតុងនឹងរឿងរ៉ាវបញ្ហាសង្គមអីនៅតាមបណ្ដាញសង្គមរបស់លោកបណ្ឌិតហ្នឹងបាទជាកិច្ចចាប់ដាំខ្ញុំចង់ដឹងថាលោកបណ្ឌិតវាតម្លៃយ៉ាងណាដែរពីការពលឿនពេលវេលាការបច្ឆានិកាសាងសង់បើកឋានសាងសង់ប្រជាជននេះតើមានហេតុផលអីនៅពីក្រោយនោះបាទបាទសូមអរគុណហើយសូមជម្រាបសួរលោករវណ្ណៈហើយលោកមានហេតុផលបាទមែនទេទៅយើងឃើញថាការវិវត្តនៃការគិតថានឹងផែនការប្រជាជននោះនេះហាក់ដូចជាមានការវិវត្តលឿនហើយក៏មានការផ្លាស់ប្ដូរនៅចំហឬក៏ការរៀបចំគម្រោងនឹងក៏ញឹកដែរដូចជាម្ដងនោះយើងនឹងសូមប្រមុខរដ្ឋាភិបាលបានមានប្រសាសន៍ថានឹងជីកនៅចុងឆ្នាំ2024ហើយក្រោយមកទៀតក៏មានប្រកាសថានឹងបើកនៅការឋានក្នុងពេលឆាប់ៗហើយបន្ទាប់ទៀតក៏បានឮសូរថាមានពាក្យសារមួយទៀតថារឿងហ្នឹងមិនប្រកាសទេបាទដូច្នេះនេះវាជាភាពបាត់បែននៃគម្រោងដែលយើងបានដឹងមកដល់ពេលនេះហើយរឿងមួយទៀតនោះគឺកាលពីដំបូងឡើយគម្រោងនេះត្រូវបានរដ្ឋាភិបាលប្រកាសថាជាគម្រោងដែលទទួលពីការវិនិយោគរបស់ចិនតាមរយៈគម្រោងមួយដែលគេហៅថាវិនិយោគរួចហើយគេយកទៅរកស៊ីខ្លួនគេរួចដល់ពេលគ្រប់ឆ្នាំបានគេប្រគល់មកឲ្យយើងវិញបាទប៉ុន្តែស្រាប់តែមួយអាទិត្យក្រោយមកយើងឃើញថាដោចំហនឹងវិញថាគម្រោងនេះមានការចូលរួមភាគច្រើនពីអ្នកវិនិយោគខ្មែរបាទសម្រាប់ខ្ញុំក្រោយពីមានប្រតិកម្មពីប្រទេសវៀតណាមដំបូងនោះខ្ញុំគិតថាការជីកប្រែកហ្វូណននេះអាចនឹងមានភាពជំរងចម្រាស់ច្រើនថែមទៀតបើយើងដឹងហើយថាទោះបីជាចំអញ្ចឹងក៏វៀតណាមគេតែងតែប្រើឥទ្ធិពលឬមានឥទ្ធិពលខ្លាំងមកលើប្រទេសយើងដែលជាប្រទេសតូចបាទអញ្ចឹងខ្ញុំគិតថាអាចមានរឿងច្រើនទៀតកើតឡើងហើយធ្វើយើងឈឺក្បាលប៉ុន្តែទោះបីយ៉ាងណាខ្ញុំបាននិយាយតាមពីដើមថាខ្ញុំគ្រប់គ្រងឲ្យមានការជីកគម្រោងជីកប្រែកហ្នឹងហើយខ្ញុំមិនបានគិតអីទៅដល់ពីរឿងការយកប្រែកទៅប្រើជាភូមិសាស្ត្រនយោបាយទេព្រោះយើងឃើញនៅស្រុកយើងបើសិនជាយើងបណ្ដោយខ្លួនឲ្យធ្លាក់ទៅក្នុងភូមិសាស្ត្រនយោបាយមែននោះគេមិនមែនប្រើត្រឹមតែប្រែកហ្នឹងទេបាទយើងឃើញវាយើងថតនៅបន្ទុំសាគរក៏ធ្វើឲ្យស្រេចកំពុងផែទឹកជ្រៅនៅកោះស្ដេចក៏ធ្វើឲ្យការជួសជុលនៅលៀមដែលយើងតែងតែបានលើនៅពាក្យនេះគួរផ្សេងៗថាជាការត្រៀមលក្ខណៈសម្រាប់វត្តមានកងទ័ពចិនឯនោះខ្ញុំគិតថាប្រសិនបើវាធ្លាក់ចូលទៅក្នុងកលងនៃភូមិសាស្ត្រនយោបាយមែននោះគឺស្អីក៏អាចកើតឡើងបានដែរបើយើងឃើញទស្សនវិជ្ជាឆ្នាំចុងឆ្នាំ60ក៏យើងឃើញដែរពេលដែលវាធ្លាក់ចូលជ្រើងទៅក្នុងភូមិសាស្ត្រនយោបាយគឺប្រទេសយើងតែជាប្រទេសតូចហើយក្រនគឺមិនមានសមត្ថភាពអីណាមួយសម្រាប់ទប់ទល់នៅឥទ្ធិពលភូមិសាស្ត្រនយោបាយទេបាទអញ្ចឹងយើងទុកអានឹងតែយើងវិលមកនិយាយអំពីរឿងប្រជាជននេះវិញខ្ញុំគិតថាវានឹងអាចមានការប្រែប្រួលឬការស្ទាក់ស្ទើរពីអ្នកវិនិយោគទុនចិននៅពេលដែលចាប់ផ្ដើមមានភាពជំរងចម្រាស់ពីប្រទេសវៀតណាមហើយក្នុងនឹងយើងដឹងហើយថាលុយនេះជាលុយ BOT អញ្ចឹងអ្នកវិនិយោគទុនចិនក៏គេមានត្រូវមានការប្រុងប្រយ័ត្នដែរក្នុងការដាក់លុយសន្ធឹកសន្ធាប់មកសម្រាប់ធ្វើគម្រោងនេះដូច្នេះបើសិនជាគម្រោងនេះវាមិនមានភាពច្បាស់លាស់ទៅពេលខាងមុខគេហៅថាវានឹងអាចមានធ្វើឲ្យមានការរំខានវិជាពេលផ្សេងផ្សេងហើយយើងថាវៀតណាមអាចនឹងមានសម្ពាធទៅលើចិនយ៉ាងម៉េចដែរនៅក្នុងគម្រោងថ្ងៃមុខបាទអញ្ចឹងខ្ញុំឃើញមានតែច្រកមួយទេដែលអាចនឹងឲ្យប្រជាជននេះអាចទៅមុខរួចគឺការពឹងទៅលើការវិនិយោគរបស់ខ្មែរយើងខ្លួនឯងបាទប៉ុន្តែបើយើងមើលពីការរៀបចំធៀបខ្លួនសម្រាប់ជីកនេះខ្ញុំសម្រាប់រៀបចំចាប់ដើមគម្រោងនេះខ្ញុំគិតថាការប្រកាសបើកការថានេះហាក់ដូចជាលឿនពេកដោយសារតែអាចនឹងមានកត្តាមួយដែលខ្ញុំមើលឃើញដែរព្រោះរដ្ឋាភិបាលបានសម្លឹងឃើញថា
គម្រោងនេះបានទទួលការគ្រប់គ្រងច្រើនពីពលរដ្ឋខ្មែរអរគុណលោករិទ្ធមាសនេះមុននឹងយើងពិភាក្សាលម្អិតបន្ថែមទៀតទៅលើបញ្ហារឿងរ៉ាវផ្នែកហិរញ្ញវត្ថុនោះខ្ញុំចង់ពិនិត្យមើលលើការជ្រើសរើសកាលបរិច្ឆេទបន្ថែមទៀតជាមួយបណ្ឌិតរវណ្ណៈបន្តិចហើយខ្ញុំនឹងងាកមកលោករិទ្ធមាសនេះដើម្បីបន្តវិភាគលើរឿងរ៉ាវហិរញ្ញវត្ថុឬក៏ប្រភពថវិកានេះបណ្ឌិតរវណ្ណៈយើងឃើញថាការជ្រើសរើសពេលវេលានេះឥឡូវនេះបានក្លាយទៅជាបើតាមសម្ដីរបស់លោកហ៊ុនម៉ាណែតហ្នឹងគឺបានក្លាយទៅជារឿងលបែងភ្នាល់គ្នាក្នុងចំណោមមន្ត្រីរាជការឬក៏អ្នករកស៊ីអីអ្នកចំនួនធំធំដែលយករឿងជ្រើសរើសយករឿងសាងសង់ប្រេកជីកហ្វូណននេះមកធ្វើជាលបែងការបរិច្ឆេទនៃការជីកប្រេកហ្វូណនបើកការដ្ឋានហ្នឹងមកធ្វើជាលបែងភ្នាល់គ្នាទៅវិញហើយទីបំផុតទៅហ្នឹងគឺលោកសម្រាប់ចិត្តយកការបរិច្ឆេទហ្នឹងគឺចំថ្ងៃគូបកំណើតឪពុករបស់លោកតែម្ដងដែលលោកបានកែប្រែតាមតឡាការហ្នឹងគឺនៅថ្ងៃទី5ខែសីហាជាជាងជ្រើសរើសយកការបរិច្ឆេទពីដើមហ្នឹងការថានៅចុងឆ្នាំ2024ឬក៏ជ្រើសរើសយកការបរិច្ឆេទឲ្យចំនឹងថ្ងៃលោកបានឡើងកាន់អំណាចតាមការផ្ទេរអំណាចពីឪនោះបាទតើការជ្រើសរើសនេះឆ្លុះបញ្ចាំងយ៉ាងម៉េចពីភាពដឹកនាំរបស់លោកហ៊ុនម៉ាណែតហ្នឹងហើយវាធ្វើឲ្យរដ្ឋាភិបាលចំណេញអីទៅបានជាពលឿនពេលហ្នឹងបាទសូមជម្រាបសួរលោកអ្នកស្ដាប់បច្ចុប្បន្នអាស៊ីត្រីទាំងអស់គ្នាសូមជម្រាបសួរលោកមេដឹកជាស្ដេចគឺសូមគោរពជម្រាបសួរលោកអ្នកមេទីបាទជាការចាប់ផ្ដើមទៅលើប្រធានបទហ្នឹងឲ្យតកតងចំថ្ងៃគូកំណើតរបស់អតីតយុរន្តីបាទឥឡូវជាប្រធានព្រឹទ្ធសភាហ្នឹងបើយើងមើលទៅលើបកធនយោបាយការគ្រប់គ្រងរដ្ឋរបស់ខ្មែរយើងតាំងពីសម័យមហានគរមកតែអាចឆ្លុះបញ្ចាំងទៅនឹងបាទទៅនឹងមកដល់នយោបាយទៅនឹងអ្វីដែលនយោបាយចង់បន្តទៅមកដល់ខ្ញុំក៏ចង់ឆ្លុះបញ្ចាំងទៅនឹងទស្សនីនៃទស្សនៈទូនយោបាយឬក៏ទស្សនៈទូនយោបាយនៅសតវត្សរ៍ទី21ដែរគឺ Francis Fukuyama គាត់និយាយទៅមកចាក់ទៅអត្តសញ្ញាណយោបាយហ្នឹងក្នុងការរំលឹកឡើងរបស់លោកហ្នឹងគឺលើកឡើងពីវប្បធម៌នៃនយោបាយ3ក្រុមទី1គឺតាមទស្សនៈម៉ែនទី1គឺទីក្រុមនយោបាយដែលទទួលស្គាល់ទៅថ្លៃថ្នូររបស់លោកផងគ្នាហើយទី2គឺ Isotimia បាទគឺតាមនយោបាយនៃការគ្រប់ស្មារតីគ្រប់ភាពស្មារតីចំពោះលោកផងគ្នាអាចបីគឺ megalothemia គឺនយោបាយនៅតាមពីលើគេអញ្ចឹងបើយើងឆ្លុះបញ្ចាំងពីអេរយាបតឆ្លុះបញ្ចាំងពីវោហាសាស្ត្រឆ្លុះបញ្ចាំងពីអ្វីដែលតេជៈយុត្តីគាត់តែងលើកឡើងពីម៉ូដនយោបាយដែលគាត់បានតុបជាពិសេសគឺយើងមើលពីយាមកសាងពីមានអ្នកឈ្នះគេពីយាមធ្វើស្រុកនៃមានឈ្នះហ្នឹងគឺជានិមិត្តរូបនៃនយោបាយមួយដែលឆ្លុះបញ្ចាំងពីម៉ូដនយោបាយរបស់បុគ្គលឬក៏របស់អតេជៈយុត្តីហ្នឹងដែរទោះបីគឺអង្គទៅជាបីភាពទៅលើមុខនយោបាយ7ដកាតែតាមនយោបាយមុខនយោបាយ7ដកាមានពីរកម្មរកកតែថាភាគីមួយចំនួនថាជាថ្ងៃដែរវៀតណាមមកជាទីកម្ពុជាហើយភាគីមួយចំនួនទៀតថាជាថ្ងៃរបស់ហើយពលរដ្ឋអាចប្រឈមមានជីវិតគឺជាថ្ងៃដំណាក់ទី2អញ្ចឹងអាប្រតិបត្តិគ្នាទាំងនោះអាចធ្វើឲ្យខ្មែរយើងឯកភាពជាតិបានអញ្ចឹងហើយនៅគេបន្តទុកនៅមុខពីគឺមានចាស់ចាស់ហ្នឹងគឺរំលឹកដល់នៃនយោបាយចាស់ចាស់ហើយឥឡូវនេះគឺថាសង្គមប្រជាចឹងយើងមើលឃើញថានៅក្នុងជីវនៃការគ្រប់គ្រងរដ្ឋបែបបុរាណចឹងគឺអ្នកដឹកនាំតែងតែបន្តគេមកអយុបាយហើយយើងមើលឃើញថាអ្នកដែលគ្រប់គ្រងទៅខាងលោកយុរ៉ុបអតីតយុរ៉ុបនេះតែងតែលើកឡើងថាគឺជាប្រវត្តិសាស្ត្ររាប់រយឆ្នាំហើយដែលអាចមានរណងមួយអាចជីកប្រេកដល់ធំទៅបានអានេះគឺជាគេមកដល់យើងមើលឃើញនៅសម័យដើមគឺអ្នកដែលអាចជីកបានគឺសិទ្ធិកពូវិរៈថាយើងលើសិទ្ធិជាតិនិយមអត្តបទដែលអ្នកសិក្សាស្រាវជ្រាវនៅយើងដឹងថានៅជានិស្សិតកំពុងរៀនតាមបណ្ឌិតនៅសាកលវិទ្យាល័យនៅអូស្ត្រាលីហ្នឹងគាត់លើកឡើងថាអាប្រេជីកហ្វូណូនហ្នឹងគឺនៅពេលដែលវៀតណាមកាន់តែប្រតិកម្មកំសួរជាតិនិយមរបស់ខ្មែរកាន់តែស្អិតរមួតជាមួយនឹងអ្នកនំអញ្ចឹងមិនថាប្រជាប្រិយភាពអន្តរជាតិចេញពីកម្រងប្រជិកគូណនដែលយកគំសួរចិត្តនិយមនឹងគឺកាន់តែផ្ដោតជាប្រិយភាពទៅឲ្យគណៈកម្មាធិការប៉ុន្តែបើយើងឆ្លោះបញ្ចាំងទៅលើទស្សនវិទូយោបាយរបស់អ្នកប្រាជ្ញអាមេរិកគឺរបបតិកាបានរបបតិកាបានថាគេប្រើប្រាស់អាចិត្តនិយមនឹងគឺជាភូមិសាស្ត្រគឺចិត្តនិយមនឹងគឺថាអាចដើរតួនាទីជាធាតុបង្រួបរួមសង្គមមួយនៅក្នុងគ្រាដែលសង្គមមានភាពតានតឹងមានន័យថាសង្គមដែលកំពុងមានភាពខានភាពសេដ្ឋកិច្ចសង្គមដែលកំពុងមានបញ្ហាគ្រឹងយានសង្គមដែលកំពុងមានបញ្ហាអត់ការងារធ្វើសង្គមដែលកំពុងមានបញ្ហាផ្សេងៗទៀតអញ្ចឹងអាកំសួរចិត្តនិយមអាចគេហៅថាអាចបង្វែរពីទឹកភាពការយុគឃើញរបស់មហាជនចំពោះបញ្ហាដែលកំពុងកើតឡើងហើយរដ្ឋាភិបាលពុំមាននៅពុំមានសមត្ថភាពពុំមានលទ្ធភាពនៅក្នុងការដោះស្រាយបញ្ហានេះបានអញ្ចឹងចិត្តនិយមអាចជាធៀបមួយជួយគប់សំដែរខ្ញុំគិតថាផលប្រយោជន៍សម្រាប់មកដាក់សម្រាប់អតីតយុរន្តីផងចំគូកំណត់ចំនេះផងអាចថាទៅបង្ហាញថាជា
ការបន្សល់ទុកមរតកសម្រាប់មានដំណំចំណងក្រោយបាទបាទក្រៅពីការបន្សល់ទុកមរតកនេះតើយើងចង់ដឹងថាតើការពលឿនពេលវេលានេះអាចជួយប្រជាកម្ពុជាឲ្យរួចផុតពីការរិះគន់នានាពីសំណាក់ក្រុមប្រទេសពាក់ព័ន្ធជាពិសេសវៀតណាមឬក៏ប្រទេសនៅក្នុងតំបន់មេគង្គដែរទេបណ្ឌិតរមណៈយើងត្រូវដឹងថាការប្រទីងពងពំផាស់យោបាយវាកំពុងតែស្រួចស្រាវកំពុងតែមុតស្រួចឥឡូវនេះគឺកំសួរនៃការជួយទិញពងផ្សាស់យោបាយគឺស្រួចស្រាវណាស់ហើយឥឡូវនេះនិន្នាការទៅរកការគ្រប់គ្រងបែបស្ដាំយំបែបជាតិយំគឺកំពុងតែទុះខ្លាំងឥឡូវយើងមើលការបោះឆ្នោតនៅទីនៅ EU ទៅគណៈស្ដាំយំហ្នឹងគឺថានៅអាល្លឺម៉ង់ហ្នឹងនៅបារាំងហ្នឹងកំពុងតែឈ្នះការគ្រប់ជ័យហ្នឹងហើយប្រសិនត្រាំអាចឈ្នះអំណាចនៅឆ្នាំ2024នៅអាមេរិកគឺថានយោបាយនៃការប្រកួតចែងភូមិសាស្ត្រយោបាយគឺស្រួចស្រាវអញ្ចឹងខ្ញុំគិតថាភាពឲ្យស្ងប់សុខគឺអត់ស្ងប់សុខទេដោយសារតែវៀតណាមមើលឃើញមិនមែនត្រឹមផលប៉ះពាល់ប្រព័ន្ធអេកូឡូស៊ីផលប៉ះពាល់នៃលំហូរទឹកសម្រាប់វៀតណាមឬក៏ផលយ៉ាងដែលវៀតណាមបាត់បង់ចំពោះការអាស្រ័យរបស់កម្ពុជាយើងទៅលើកំពុងផែរបស់វៀតណាមទៅលើវិស័យសេដ្ឋកិច្ចទៅទេហើយតែកម្ពុជាយើងអះអាងថាយើងនឹងទទួលអនផលយ៉ាងសេដ្ឋកិច្ចផលយ៉ាងនៃការដកដង្ហើមខ្លួនឯងផលយ៉ាងសម្រាប់អាមជាទឹកចំនួនផលយ៉ាងសម្រាប់ប្រើប្រាស់ទឹកដើម្បីគ្រប់គ្រងធ្វើស្រែចម្ការឡើងហ្នឹងផលយ៉ាងហ្នឹងគឺរូបភាពមួយទេហើយវៀតណាមនិងប្រទេសដទៃទៀតយល់ឃើញថារឿងនេះវាមិនមែនជាធម្មតារឿងខ្មែរតែមកទេគឺជារឿងការប្រកួតជែងភូមិសាស្ត្រយុវជនក្នុងតំបន់តែគេចាត់ទុកថាចិនគឺជាតួអង្គស្នូលនៅវិក្រោយហ្នឹងព្រោះទោះបីយើងព្យាយាមបដិសេធក៏ដោយប៉ុន្តែនៅពេលដែលគម្រោងដែលយើងព្យាយាមដកថយមកថាខ្មែរយើងមានភាពហ៊ុនច្រើនជាងចិនក៏ដោយប៉ុន្តែគេសម្ដែងមើលក្នុងរូបភាពធំថាគម្រោងរបស់កម្ពុជាប្រជិកហ្នឹងវាមានក្រុមហ៊ុនចូលចិនចូលហើយវាស្ថិតក្នុងរបៀបវិរៈនៃភូមិសាស្ត្រយុវាយនៃកម្ពុជា BRI បាទនៃកម្រិតវិទ្យាស្ថាបត្យកម្មអង្គផ្លូវពួកយើងនឹងដឹករបណៈក្នុងករណីដែលវៀតណាមសំកាត់ប្រសាសន៍ក្នុងករណីដែលវៀតណាមបន្តលើកឡើងពីកង្វល់របស់ខ្លួនហើយហើយកម្ពុជានៅតែជំនះសាងសង់ហ្នឹងតាមមើលទៅតើវៀតណាមមានជំរឿផ្លូវច្បាប់ណាដែរទេដើម្បីទប់ទល់នឹងមិនចង់ឃើញឲ្យមានការសាងសង់នៃបញ្ញាពេកនឹងអាចស្នើសុំជាការពៀពេលឬក៏យ៉ាងម៉េចនៅពេលខាងមុខនោះតើលំដិតមើលឃើញយ៉ាងម៉េចបាទខ្ញុំមើលឃើញថានៅក្នុងកិច្ចព្រមព្រៀងឆ្នាំ1995ហ្នឹងគេបានចែងថាប្រទេសមួយភាគីហ្នឹងមិនមានសិទ្ធិវេតូទេប៉ុន្តែមិនមែនថាប្រទេសមួយទៀតធ្វើអីឆ្លងចិត្តមិនឆ្លងកាត់ការគ្រោះយោបល់ដើម្បីជជែកផលប្រយោជន៍ឲ្យសិក្សាត្រូវជារបស់វៀតណាមគាត់បានលើកឡើងពីប្រវត្តិនៃការកសាងស្ពានពីររបស់វៀតណាមនៅទីវៀតណាមហ្នឹងដែលឆ្លងកាត់ទន្លេមេគង្គហ្នឹងក៏សុំការយល់ព្រមបន្តជាប្រងពីកម្ពុជាយើងហើយគាត់ថាបានទៅជាជាមួយនឹងអតីតនាយករដ្ឋមន្ត្រីរបស់កម្ពុជាយើងហើយអតីតនាយករដ្ឋមន្ត្រីកម្ពុជាយើងបានមិនយល់ស្របទេដោយសារវាធ្វើមានផលប៉ះពាល់ទៅដល់ការដឹកជញ្ជូនរបស់កម្ពុជាអញ្ចឹងវៀតណាមក៏ព្យាយាមដកថយក្នុងការជជែករកដំណោះស្រាយគេចង់ថាឲ្យកម្ពុជាយើងព្យាយាមជាពេលហើយស្វែងរកដំណោះស្រាយអញ្ចឹងខ្ញុំគិតថាគេនៅតែទាមទារឲ្យមានការដោះស្រាយតាមយន្តការទ្វេភាគីឬក៏យន្តការពហុភាគីឬក៏យន្តការអាស៊ានប៉ុន្តែលទ្ធភាពនៅកម្ពុជានៅតែជាម្ចាស់អធិបតេយ្យភាពនៅក្នុងការធ្វើហើយនៅតែអាចជំរុញនឹងការធ្វើទៅដែរបាទបាទអរគុណបណ្ឌិតរវណ្ណៈខ្ញុំចង់និយាយទៅបណ្ឌិតមាសនេះវិញលោកបណ្ឌិតមើលឃើញពីហានិភ័យណាមួយប្រសិនបើកម្ពុជានៅតែបន្តសាងសង់ដោយគ្មានការបង្ហាញតម្លាភាពជាក់លាក់ឬក៏មិនបង្ហាញនៃការសិក្សាស្រាវជ្រាវផលប៉ះពាល់អីហ្នឹងជាមួយប្រទេសពាក់ព័ន្ធក្នុងតំបន់មេគង្គតើវៀតណាមដែលជាប្រទេសដែលលើកឡើងពីកង្វល់នេះជាងគេហ្នឹងអាចរឿងរ៉ាវនេះនឹងវិវត្តទៅយ៉ាងណានៅពេលអនាគតនោះហើយកម្ពុជាអាចសង់បានទេក្នុងរយៈពេលត្រឹម4ឆ្នាំឬក៏ថារឿងនេះអាចនឹងពាក្យពេលសាងសង់ដល់ការសាងសង់សម្រាប់បានអាចនឹងពាក្យពេលយូរជាងនេះនោះបាទបាទបាទយើងមើលអំពីការបើកការដ្ឋានហើយនឹងការប្រមូលធនធានសម្រាប់ធ្វើការចាប់ផ្ដើមគម្រោងវាអាចនឹងមានន័យថាជួនកាលជាការបើកការដ្ឋានមួយដែលខ្ញុំថាគិតទៅលើវប្បធម៌នៃនយោបាយខ្មែរមួយដែលយើងតែងតែធ្លាប់ឃើញពីមុនមកហ្នឹងគឺថាឧទិញធ្វើម៉េចបើកស្លឹកវាចេញទៅហើយចាំមើលប្រតិកម្មជុំវិញក្នុងគម្រោងនៃការជីកព្រែកនេះវាមានប្រតិកម្មពីខាងវៀតណាមនោះអានឹងជារឿងមួយហើយហើយមួយទៀតក៏វាមានប្រតិកម្មខ្លះពីក្នុងស្រុកដែរដូចជាលោកមានរដ្ឋបានលើកឡើងថាមានអ្នកខ្លះភ្នាល់អញ្ចឹងទៅបាទហើយលបែងនយោបាយស្រុកយើងគឺចូលចិត្តណាស់រឿងកាលណាលើសូមមនុស្សភ្នាល់ហ្នឹងគឺបើឲ្យឃើញហ្មងឬហើយចាំមើលមើលថាតើប្រតិកម្មនេះវាអាចចេញពីជ្រុងណាខ្លះបាទអានេះជាការធ្វើតេស្តនយោបាយដែលយើងធ្លាប់ឃើញពីមុនសម្រាប់ដំណើរការនយោបាយស្រុកយើងណាបាទអញ្ចឹងការប្រកាសហាក់ដែលថានឹងបើកការដ្ឋានពេលឆាប់ឆាប់ក៏ជាអាចជាយុទ្ធសាស្ត្រមួយដើម្បីចាំតាំងមើលថាតើបើសិនជាប្រកាសបើកហើយទោះបីជាមិនទាន់បានចាប់ផ្ដើមធ្វើថាតើនឹងមានប្រតិកម្មយ៉ាងណាខ្លះព្រោះមានក្នុងនោះវាមានប្រតិកម្មពីវៀតណាមផងហើយក៏មានជាការលិចលឺមកចាប់មកធៀបអីថាតើវានឹងអាចមាន
ការធ្វើរដ្ឋប្រហារឯណាមួយកើតឡើងដែលយើងក៏បានឮសម្ដេចអនុទ្រលើខាងប្រមុខរដ្ឋសភាហ្នឹងក៏បាននិយាយពីរឿងការពលមានមិនឲ្យមានការធ្វើរដ្ឋប្រហារឯហ្នឹងបាទអញ្ចឹងនៅក្នុងស្ថានភាពនេះខ្ញុំគិតថាបើយើងមើលអំពីការត្រៀមខ្លួននៅមូលដ្ឋានតែម្ដងសម្រាប់ការចាប់ផ្ដើមនេះខ្ញុំមិនទាន់មើលឃើញថានឹងអាចចាប់ផ្ដើមនៅគេបានន័យថាជញ្ជូនគ្រឿងចាក់ឲ្យធ្វើឲ្យបានលឿនរហ័សទេដោយសារតែយើងមើលថាមានភាពច្រើនបាទដូចជាពលរដ្ឋដែលនៅតាមតំបន់ដែលគម្រោងសាងសង់ហ្នឹងគឺមួយចំនួនតាមខ្ញុំដឹងគាត់មិនទាន់ទាំងបានទទួលព័ត៌មានថាពួកគាត់ហ្នឹងជាអ្នកដែលត្រូវទទួលរងផលប៉ះពាល់ហ្នឹងត្រូវទទួលអីយ៉ាងម៉េចក៏មិនទាន់មានយើងឃើញមានរបាយការណ៍រដ្ឋាភិបាលថាមានគ្រួសារប្រមាណ1000នោះដែលនឹងទទួលនៅរងផលប៉ះពាល់ក៏ប៉ុន្តែសម្រាប់ពលរដ្ឋមូលដ្ឋានហ្នឹងមានមួយចំនួនគាត់ថាមិនទាន់ឃើញមានមន្ត្រីណាចុះទៅសួរគាត់ថាពីប្រតិបត្តិអញ្ចឹងនៅក្នុងហ្នឹងខ្ញុំគាត់តែអាចគិតថាការប្រកាសក្នុងការបើកកាលដ្ឋាននៅក្នុងខែក្រោយនេះនៅក្នុងខែសីហាហ្នឹងវាអាចគ្រាន់តែជាការបើកសន្លឹកមាសមួយដើម្បីចាំមើលថាតើនឹងមានតាមធំធំនៃកាលដែលទៀតបាទតែក្រៅពីការបើកស្លឹកបៀដែលលោកមណ្ឌិតមាននេះមានប្រសាសន៍នេះលោកមណ្ឌិតយើងឃើញថាបាយតាមរឿងរ៉ាវនៃការសាងសង់នេះគឺគ្រោងនឹងចំណាយអស់ថវិកាប្រមាណជា1800ឬក៏1700លានដុល្លារហ្នឹងក៏ប៉ុន្តែដំបូងឡើយហ្នឹងឃើញមានការលើកឡើងថាក្រុមហ៊ុនចិនវិនិយោគដោយផ្ទាល់នៅលើបញ្ហានេះដោយផ្អែកលើកិច្ចព្រមព្រៀង BOT មានន័យថាសាងសង់រួចហើយប្រតិបត្តិការក្នុងរយៈពេលជាក់លាក់ណាមួយដែលគេប៉ាន់ស្មានថាមានរយៈពេលរហូតដល់ទៅ50ឆ្នាំទើបចុងក្រោយផ្ទេរមកឲ្យរដ្ឋាភិបាលជាអ្នកគ្រប់គ្រងវិញក៏ប៉ុន្តែមានការប្រែប្រួលចិត្តហ្នឹងដោយលោកមណ្ឌិតបានលើកឡើងអញ្ចឹងលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតហ្នឹងបានប្រកាសឲ្យថាគម្រោងនេះឥឡូវហ្នឹងគឺវិនិយោគដោយផ្ទាល់ហ្នឹងពីក្រុមហ៊ុនខ្មែរដែលមានយ៉ាងតិចហ្នឹង 51% ហើយក្នុងនោះមានរដ្ឋកោស្វាយ័តកំពង់ផែក្រុងព្រះសីហនុហើយនិងកំពង់ផែក្រុងភ្នំពេញហើយមានក្រុមហ៊ុនមួយទៀតដែលលោកមិនទាន់បញ្ចេញឈ្មោះតើការប្រែប្រួលផ្នែកថវិកានេះអាចបណ្ដាលមកលំដាប់អំបញ្ញមិញបានលើកឡើងថាអាចមកពីកត្តាភាគីចិនមិនទាន់ទុកចិត្តហើយទន្ទឹមនឹងតើអាចមានកត្តាអីផ្សេងទៀតទេដែលនាំឲ្យរដ្ឋាភិបាលកែប្រែប្រួលចិត្តរឿងថវិកានេះបាទបាទអានេះក៏ជាការប៉ាន់ប្រមាណរបស់ខ្ញុំទេដោយសារខ្ញុំមិនបានដឹងរឿងពិតទេជាការយល់ឃើញរបស់ខ្ញុំណាដែលខ្ញុំគិតតាំងពីដើមមកអ្វីដែលវៀតណាមអាចនឹងធ្វើការរំខានដល់គម្រោងនេះគឺទី1គឺស្ថិតនៅក្នុងដែនសមុទ្រខាងក្រៅដែលយើងឃើញថាច្រកចេញនឹងមិនឆ្ងាយប្រមាណពីខ្សែព្រំប្រទល់ដែនទឹកនៅម្ដុំកោះត្រល់បាទអានឹងក៏ជាកត្តាមួយដែលយើងគិតថានៅក្នុងពេលអនាគតពេលជាការដឹកជញ្ជូនផ្សេងៗវានឹងនៅតែរំខានដល់វៀតណាមបើមិនគេនៅចិញ្ចឹមចិត្តហើយទី2ដូចយើងបានលើកសូមមានមាត់ចាមាត់ព្រៀបថាតើវៀតណាមអាចនឹងឲ្យប្រទេសកម្ពុជាមានស្ថិរភាពនយោបាយបានកម្រិតណានៅពេលដែលមានដឹកនាំណាមួយដែលអាចនឹងតតាំងជាមួយវៀតណាមទៅត្រង់នោះបាទហើយនេះខ្ញុំគិតថារដ្ឋាភិបាលបច្ចុប្បន្នគាត់ប្រហែលជាអាចមានសមត្ថភាពក្នុងការត្រៀមលក្ខណៈក្នុងការការពាររឿងនោះប៉ុន្តែខ្ញុំនៅមើលឃើញជ្រុងមួយទៀតថាវៀតណាមប្រសិនបើគេនៅតែបដិញ្ញាចិត្តក្នុងការរំខានយើងគេនឹងអាចធ្វើការតជែកជាមួយនឹងចិនពិសេសអ្នកវិនិយោគទុនចិនហើយយើងដឹងហើយថាសម្រាប់មហាអំណាចប្រសិនបើមានប្រទេសមួយធំទៅតជែកហើយដើម្បីតជែកពីរឿងប្រទេសតូចមួយជាធម្មតាគេនឹងយកសម្ដីរបស់ប្រទេសដែលធំនឹងគេយកទៅគិតទៅវិញដើម្បីផលប្រយោជន៍សេដ្ឋកិច្ចអញ្ចឹងវៀតណាមអាចនឹងធ្វើការដាក់សម្ពាធខ្លះទៅលើចិនអ្នកវិនិយោគចិនដើម្បីឲ្យពិចារណាឡើងវិញក្នុងការចំណាយលុយប្រមាណជា1700លានដុល្លារហ្នឹងប្រសិនបើការចំណាយហើយប៉ុន្តែវានឹងនៅតែមានឧបសគ្គច្រើនទៀតនោះគឺវាអាចនឹងធ្វើឲ្យអ្នកវិនិយោគចិននឹងមានការស្ទាក់ស្ទើរហើយពិចារណាឡើងវិញបានអញ្ចឹងជំរើសមាន2គឺទី1មានន័យថាគម្រោងចិនអាចនឹងពិជាពេលបើមិននិយាយថាបញ្ឈប់ប៉ុន្តែអាចពិជាពេលដែលធ្វើឲ្យរដ្ឋាភិបាលកម្ពុជាអាចនឹងមានភាពអាម៉ាស់ប្រសិនបើគម្រោងនឹងត្រូវពិជាពេលទៅតែក្រុមហ៊ុនចិនមិនបានចាប់ផ្ដើមបានទាន់ពេលវេលាតែគិតទុកនោះបាទប៉ុន្តែវាអាចនឹងទី2ទៀតនឹងមានការកាត់បន្ថយនៅការវិនិយោគហើយនឹងទុកពេលដើម្បីឲ្យកម្ពុជានឹងត្រូវប្រឹងរកថវិកាដល់ខ្លួនឯងផងដើម្បីដាក់មកជាភាពហ៊ុនដូច្នេះចិនអាចនឹងបទូបថយនៅសម្ពាធដែលវៀតណាមអាចនឹងដាក់ទៅលើចិនបាទនេះជាការមើលឃើញរបស់ខ្ញុំបាទអញ្ចឹងបាទជាយើងឃើញមិនយូរប្រហែលក្រោយពីថាវិនិយោគទុននេះ
ធ្វើឡើងដោយទឹកស្រង់ដោយចិត្តហ្នឹងគឺស្រាប់តែឃើញមានការកែប្រែបាទអរគុណបណ្ឌិតមាននេះបានដោយសារយើងអស់ពេលវេលាហើយនៅសល់មួយនាទីចុងក្រោយសូមងាកទៅបណ្ឌិតរវណៈវិញតើតើកម្ពុជាគួរធ្វើយ៉ាងណាដើម្បីឲ្យគម្រោងសាងសង់ប្រជាជាតិហ្វូណននេះមិនបង្កផលប៉ះពាល់ទាំងផ្នែកភូមិសាស្ត្រនយោបាយទាំងនៅក្នុងស្រុកនោះបាទខ្ញុំគិតថានេះជាវិញ្ញាសាដ៏លំបាកសម្រាប់ប្រទេសតូចដូចកម្ពុជាដើម្បីតិចឲ្យផុតពីសម្ពាធពីការគ្រប់គ្រងភូមិសាស្ត្រនយោបាយអញ្ចឹងនិយាយដឹងថាចិនក៏មានមហិច្ឆតាចង់គ្រប់គ្រងតំបន់អាស៊ីអាគ្នេយ៍ចង់គ្រប់គ្រងតំបន់អាស៊ីអញ្ចឹងតាមរយៈអនុគុណវិបត្តិផ្សេងផ្លូវខ្សែបរិសុទ្ធចិនដែលខាត់ទៅជាយាមកសាងហេដ្ឋារចនាសម្ព័ន្ធកំពង់ផែទឹកជ្រៅជាយាមកសាងផ្លូវលបឿនលឿនគ្រប់អាចារ្យដើម្បីបម្រើឲ្យផលប្រយោជន៍សេដ្ឋកិច្ចនិងពាណិជ្ជកម្មរបស់ចិនអញ្ចឹងចិនក៏មានមហិច្ឆតាយកភូមិសាស្ត្រសេដ្ឋកិច្ចដើម្បីគ្រប់គ្រងពិភពលោកហើយកម្ពុជាក៏អាចចេះឲ្យទៅឆក់ឱកាសនៅក្នុងការស្រូបយកនៅការកសាងហេដ្ឋារចនាសម្ព័ន្ធដើម្បីធ្វើឲ្យមានកម្លាំងសេដ្ឋកិច្ចហ្នឹងវាទាមទារឲ្យកសាងស្ថាប័នរដ្ឋទៅទៀតស្ទប